ិក្សាព្រះអភិធម្មហ្នឹងគឺសិក្សាអំពីផ្នែកវិជ្ជាជាមោហនដាតកាយចិត្តហ្នឹងហើយដូចថ្ងៃហ្នឹងយើងឃើញរូបយើងឮសំឡេងយើងធំក្លិនយើងដឹងរូបដឹងផោថាពៈដឹងធម្មារម្មណ៍ហើយយើងដឹងទាំងអស់ហ្នឹងមិនគិតថាយើងមិនដឹងអាការដែលដឹងហ្នឹងឯងវាជាតួបរមត្ថធម៌ដឹងវាជាអភិធម្មសម្រាប់ជីវិតហើយទៅបីយើងមិនបានចាំមេត្តាអីយ៉ាងណាសូមឲ្យយល់ឲ្យបានយល់តែការឃើញរូបហ្នឹងគឺជាចិត្តទេការឮសំឡេងក៏ជាចិត្តការធំក្លិនក៏ជាចិត្តដែរហ្នឹងគឺជាការចម្រើនទៅដោយសតវត្ថានវិបស្សនាហ្នឹងនៅក្នុងបជាដកមួយសំដែងពីព្រះបរមពោធិសត្វនិងព្រះបរមពោធិសត្វដែលកើតជាសត្វស្វានៅក្នុងបជាដកឈ្មោះថាវីនរន្តៈជាដកវីនរន្តៈវីនរន្តៈជាដកហ្នឹងគឺជាឈ្មោះរបស់ព្រះបរមពោធិសត្វនៅក្នុងកាលនោះព្រះអង្គកើតជាសត្វស្វាណាជាពៀណូនឹងព្រះបរមពោធិសត្វបានកើតជាពៀណូធំណាវ័យចម្រើនទៅធំធំប្រពន្ធកូនសេះណាស្វាព្រះបរមពោធិសត្វហ្នឹងធំកម្លាំងដូចជាដំរីសាអញ្ចឹងខ្លាំងខ្លាណាដែលរឿងនេះរឿងបុណ្យរបស់ព្រះអង្គដែលធ្លាប់សន្សំមកហើយក្នុងកំណើតជាមនុស្សឬក៏ជាកំណើតណាណាដែលអាចបំពេញបុណ្យកុសលបានហ្នឹងបានបំពេញមកវាដោយទាំងកម្លាំងហ្នឹងមកផងធ្លាប់ប្រគេនចង្ហាន់បិណ្ឌបាតឬក៏បានធ្វើបុណ្យណាណាវាមកកម្លាំងហ្នឹងព្រះបរមពោធិសត្វនាងវានរិនតៈនឹងបានដើររកចំណីអាហារតាមមាត់ទន្លេនឹងដើរទៅទៅឃើញកោះមួយនៅកណ្ដាលទន្លេណាកោះហ្នឹងឆ្ងាយហើយនៅពាក់កណ្ដាលកោះហ្នឹងវាមានដុំថ្មទួលថ្មមួយនៅកណ្ដាលទន្លេហ្នឹងព្រះបរមពោធិសត្វមានកម្លាំងខ្លាំងលោតអំពីត្រើយមកខាងវឹកទៅទៅជន់នៅនឹងដុំថ្មនៅកណ្ដាលទន្លេហ្នឹងវឹកទៅទៀតដល់រាប់រយម៉ែត្រហ្នឹងណាមានកម្លាំងខ្លាំងដូចដំរីសាអញ្ចឹងរឿងបន់សំបីតែកើតនៅក្នុងកំណាជាសត្វតេរិឆានហើយក៏បន់ហ្នឹងទៅតាមដែរយើងមើលតែសត្វឆ្កែសត្វឆ្មាអីបាបដែលញាងបដិសន្ធិឲ្យកើតនៅក្នុងកំណាជាសត្វតេរិឆានក៏ពិតមែនប៉ុន្តែបន់ដែលមានឱកាសឲ្យផលទៅកើតនៅក្នុងកំណើតប្រទេសណាដែលគេស្រឡាញ់សត្វចឹងទៅគេថែទាំគេស្រឡាញ់គេបីថ្នាក់ថ្នមជីសតឡានទៀតណឆ្កែជីឡានទៅណាមកណាម្ចាស់ស្រឡាញ់ដេកលើពូកជាមួយម្ចាស់ទៀតណអាហ្នឹងរឿងបនចាស់ដែលបានសំទៅព្រះបរមពុរិស័ទហ្នឹងលោតវឹកវឹកទៅដល់ដោយផ្លេចតូលហ្នឹងលឿនណាស់ទៅដល់កដាកោះហ្នឹងមានផ្លែឈើស្លឹកឈើ
មកខ្នុលអីបរិភោគនៅនឹងចោះនឹងមួយថ្ងៃពេញចឹងទៅនឹងដល់តែពេលល្ងាចឡើងហ្នឹងក៏លោតមកវិញពីលោតហ្នឹងមកដល់ត្រើយកំឡាំងខ្លាំងនឹងពេលមួយហ្នឹងនៅនឹងទន្លេហ្នឹងមានកំពើណាកំពើឈ្មោលផងកំពើញីផងជាប្តីប្រពន្ធនឹងគ្នាកំពើមានប្តីប្រពន្ធដែរតាហ្នឹងកំពើញីឃើញព្រះបរមពោធិសត្វវៀនរិន្ទៈហ្នឹងឃើញមានការចាញ់កោចាញ់កោចង់បរិភោគនៅបេះដូងរបស់វៀនរិន្ទៈចង់បរិភោគបេះដូងស្វាហ្នឹងនេះចំណងហ្នឹងវាចង់ខុសរឿងណាចង់បរិភោគដល់តែបេះដូងគេហ្នឹងហើយដល់អញ្ចឹងទៅបានតែនិយាយមួយប្តីក៏ពើប្តីណាបងឲ្យបងខ្ញុំចាញ់កោហ្នឹងប្រាប់ប្តីអញ្ចឹងក៏ពើឈ្មោះថាអូនឯងចាញ់កោចង់អីអូនខ្ញុំចង់បានបេះដូងរបស់វៀនរិន្ទៈចង់បានបេះដូងប្តីហ្នឹងអត់មានប្រកែកទេអះអាងអូនឯងកុំបារម្ភឡើយរឿងបេះដូងរបស់វៀនរិន្ទៈនឹងបងនឹងយកឲ្យអូនឯងឲ្យបានក្នុងថ្ងៃហ្នឹងអះអាងអញ្ចឹងស្រឡាញ់ប្រពន្ធណាដឹងបានល្ងាចឡើងសំគួរដឹងថាព្រះបរមពោធិសត្វល្ងាចឡើងត្រឡប់មកវិញទៅដេកនៅនឹងលើដុំថ្មកដាលទន្លេហ្នឹងឯងដេកចាំហ្មងណាមិនម៉ាក់ល្មមដេកចាំហាមាត់ចាំហ្មងព្រះបរមពោធិសត្វល្ងាចឡើងក៏ត្រឡប់មកវិញរៀបមិនទាន់បានទាំងលោតមកផងព្រះបរមពោធិសត្វហ្នឹងតែងតែមានការពិចារណាមុននឹងធ្វើមានការពិចារណាមុននឹងធ្វើអ្វីមួយមកដល់កលែកឃើញពីចម្ងាយទៅមិនឃើញទៅជាស្អីវាឆ្ងាយដែរឃើញតែទីទួលនៅលើទួលលើដុំថ្មហ្នឹងទៅពិនិត្យមើលទឹកថ្ងៃហ្នឹងទឹកស្រកដឹងបានជាថ្មហ្នឹងឡើងខ្ពស់មានដឹងកពើនៅលើហ្នឹងដែរអត់ដឹងទេមើលពីចម្ងាយទៅមើលមិនឃើញលោតកម្លាំងខ្លាំងមែនទែនអញ្ចឹងទៅមើលទៅទឹកក៏វាមិនឡើងហើយទឹកក៏វាមិនស្រកទេអញ្ចឹងប្រហែលជាមានរឿងអីហើយអញ្ចឹងក៏និយាយទៅអឺលបងថ្មណែស្រែកពីចម្ងាយអញ្ចឹងណាក៏ប្រើនៅស្ងៀមព្រះបរមពុទ្ធសាសស្រែកទៀតអឺលបងថ្មដល់ចម្រើនស្រែកចម្ងាយអញ្ចឹងទៅក៏ប្រើនៅស្ងៀមទៀត៣ដងទៀតអឺលបងថ្មដល់ចម្រើនស្រែកអញ្ចឹងទៅក៏ប្រើអត់មកដដែលបានព្រះបរមពុទ្ធសាសថែមទៀតថាអីលបងថ្មដល់ចម្រើនថ្ងៃហ្នឹងមិនក៏មិននិយាយរកខ្ញុំហ្នឹងលបងថ្មរាល់ថ្ងៃហ្នឹងមិនក៏មិននិយាយរកខ្ញុំក៏ពើហ្នឹងក៏ទីប្រហែលជាដុំថ្មចេះនិយាយហ្នឹងអញ្ចឹងឆ្លើយហ្មងទៅអេនៅវិញរិន្ទៈមានការអី
ស្រែកអញ្ចឹងតែព្រមពុសិតដឹងហ្នឹងមិនថ្មហើយនេះដឹងតែមានសត្វហ្នឹងអញ្ចឹងក៏សួរទៅអ្នកជាណាសួរឯណោប្រាប់មកទៅយើងជាក្ពើណាហើយមកនៅលើដុំថ្មធ្វើអីតែចង់យកបេះដូងរបស់អ្នកនឹងព្រះបរមពុទ្ធសាសនាអូអញមិនអាចនឹងទៅផ្លូវណាផ្សេងពីនឹងទេមានតែផ្លូវនឹងទេអញ្ចឹងគិតធ្វើយ៉ាងម៉េចគិតថាមានប្រើបាយកលនេះបងក្ពើបងក្ពើចង់បានខ្ញុំខ្ញុំក៏ប្រគល់នៅជីវិតរបស់ខ្ញុំទៅបងក្ពើហើយប៉ុន្តែសូមឲ្យបងក្ពើឯងនឹងហាមាត់ទៅណាឲ្យហាមាត់ចាំហើយក្ពើទៅហាមាត់ទៅបាត់ភ្នែកបាត់ណាផ្លេចគិតណោះផ្លេចគិតស្មានតែគេលោតចូលមាត់ឯងឲ្យហាហាមាត់ទៅបាត់ភ្នែកចិត្តគ្រាន់តែហាមាត់វឹបប៉ុណ្ណឹងព្រះបរមពុទ្ធសាសនាដឹងថាហាមាត់ហើយក៏លោតវឹបទៅជន់ក្បាលក្ពើជន់វឹបមកវឹបទៀតដល់ច្រាំងបាត់ដូចផ្លេកតួអញ្ចឹងខ្លាំងក្ពើនឹកឃើញអស់ចាយអស់ចាណាស់បរោះនេះអស់ចាណាស់បានថានិយាយទៅព្រះបរមពោធិសត្វអ្នកជាបុគ្គលអស់ចាណាស់អ្នកមានធម៌ដែលអាចរួចផុតអំពីសត្រូវបានអ្នកមាននៅសច្ចៈមួយដែលមាននៅការព្យាយាមមួយមាននៅការពិចារណាមួយមាននៅការលះបង់មួយណាទើបអ្នកបានរួចផុតអំពីអំណាចរបស់សត្រូវបានព្រះបរមពោធិសត្វមានធម៌4យ៉ាងហ្នឹងហ្នឹងមាននៅការពោសច្ចាំងគឺថាយើងនឹងលោតទៅកន្លែងរបស់អ្នកហើយព្រះបរមពោធិសត្វនិយាយប៉ិតចឹងយើងនឹងលោតទៅហើយហ្នឹងហើយមាននៅវិរិយៈខ្លាំងក្លាហើយពិចារណាមុននឹងធ្វើនេះចំណុចល្អត្រង់ថាព្រះបរមពុទ្ធិស័តមុននឹងធ្វើរឿងអ្វីតែងតែពិចារណាជាមុនអត់ចេះតែធ្វើទេណារឿងអីក៏ដោយដឹងថារឿងហ្នឹងតើធ្វើទៅវាមានផលយ៉ាងម៉េចមិនមែនធ្វើឲ្យបានគិតអូស្ដាយក្រោយហ៎ចឹងអីអញអត់ធ្វើរឿងហ្នឹងអត់ទេព្រះបរមពុទ្ធិស័តនឹងពិចារណាអំពីហេតុនិងផលតើពេលដែលធ្វើរឿងនឹងទៅវាមានហេតុយ៉ាងវាមានផលយ៉ាងណាដូច្នេះព្រះបរមពុទ្ធសាសនាមុននឹងព្រះអង្គផ្លាស់ពីត្រៃម្ខាងទៅត្រៃម្ខាងពិចារណាមើលតាំងពីទឹកមើលតាំងពីដុំថ្មហ្នឹងវាខុសប្រក្រតីយ៉ាងណាពិចារណាជាមុនអញ្ចឹងនឹងដូចញាតិញោមអញ្ចឹងក៏ត្រូវប្រយ័ត្នប្រយែងមុននឹងចេញពីតូបអញ្ចាក់សោនៅនឹងអញ្ចឹងណាកុំឲ្យទៅបាត់មកវិញបាត់អស់ហលីដាប់ធေါ်លោកតាម្ដងណាហ្នឹងពិចារណាមុននឹងធ្វើអ្វីមួយហើយមានការលះបង់ព្រះបរមពុទ្ធសាសនាលះបង់ជីវិតឲ្យក្ពើទីតើប៉ុន្តែរឿងនេះរឿងរបស់ក្ពើក្ពើប្រាប់ហើយអ្នកមាននៅធေါ်4យ៉ាងហ្នឹងអ្នកបានលះបង់ជីវិតឲ្យខ្ញុំហើយប៉ុន្តែខ្ញុំឯងដែលចាប់អ្នកបានកំហុសរបស់មិនមែនជាកំហុសរបស់អ្នកទេគឺជាកំហុសរបស់ខ្ញុំដែលខ្ញុំចាប់អ្នកមិនបាននោះនឹងក្ពើអត់មានអន់ចិត្តទេនឹកឃើញអស្ចារ្យព្រះបរមពោធិសត្វណាដែលព្រះបរមពោធិសត្វអាចធ្វើបានណានឹងមានកម្លាំងខ្លាំងក្លាមានវីរិយៈភាពដ៏ក្រៃលែងនឹងហើយពោលពាក្យបទៀតមិនកុហកទេនឹងធម៌4យ៉ាងហ្នឹងញាតិញោម
មានក្នុងចិត្តទៅគឺខ្លាយទៅជាមនុស្សអង្អាចនឹងគឺមាននៅពាក្យសច្ចៈមួយមាននៅសេចក្តីព្យាយាមនឹង2មានការពិចារណាមុននឹងធ្វើនឹង3ហើយមាននៃការបរិច្ចាគនឹងទី4មានការបរិច្ចាគលះបង់ហ៊ានលះបង់ណាកិច្ចការងារអ្វីអ្វីក៏ដោយត្រូវពុះពៀត្រូវហ៊ានពលីណាទៅការងារនោះបានសម្រេចដែលនៅតែមិនហ៊ាននៅតែខ្លាចទេវាកិច្ចការងារអីមិនសម្រេចទេណាត្រូវទៅរៀនធម៌ត្រូវរៀនធម៌ត្រូវស្ដាប់ធម៌ស្ដាប់ធម៌ត្រូវធ្វើអ្វីណាគឺមោះមុតទៅក្នុងអ្វីហ្នឹងដូចជាមេតាំងគៈអញ្ចឹងដឹងរឿងហ្នឹងហើយណាមេតាំងគៈហ្នឹងថាតាំងចិត្តធ្វើអីហើយក៏មកដូរអត់ដូរឯងណាឪពុករបស់នាងទិដ្ឋមង្គតិកាហ្នឹងមកអ្នកឯងចង់បានលុយយើងឲ្យ100កហាបណៈចេញពីផ្ទះយើងទៅអត់យកឯង100ក៏ដោយ1000ក៏ដោយច្រើនជាង1000ក៏ដោយថាមិនយកគឺមិនយកចង់បានតែកូនលោកសេដ្ឋីឯងនឹងថាអញ្ចឹងរឿងហ្នឹងរឿងការផ្គងចិត្តរបស់ព្រះបរមពុទ្ធសាសន៍យ៉ាងណាហើយគឺយ៉ាងហ្នឹងនឹងអាហ្នឹងការបំពេញនៅកិច្ចការងារអីហ្នឹងគឺមានការប្រកាសបជាក្រៃលែងណាស់នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្ររូបចំពោះទេវទត្តដែលព្យាយាមសម្លាប់ព្រះអង្គបានព្រះអង្គប្រជុំជាដាក់ទៅថាក្រពើញីក្នុងកាលនោះបានមកជានាងចេញចាហើយក្រពើឈ្មោលអ្នកក្រពើឈ្មោលនឹងបានមកជាទេវទត្តហើយចំណែកឯស្វាបណ្ឌិតនឹងបានមកជាព្រះបរមបានមកជាព្រះសម្មាសម្ពុទ្ធនឹងឯងនឹងចប់រឿងវាណរិន្ទជាដោះសូមអនុមោទនីនឹងឥឡូវទៅមួយរឿងទៀតនឹងត្រៀមរឿងច្រើនដែរណាមកហ្នឹងមិនរឿងតិចទេរឿងខ្លីៗប៉ុន្តែច្រើនអ្នកញោមបានស្ដាប់រឿងស្វាបរមពោសត្វជីកពើនៅស្វាជីកពើណាណាភ្ជាប់នៅក្នុងរឿងស្វាព្រះបរមពោសត្វហ្នឹងរឿងស្វាជីកពើមួយផងដែរនៅស្វាព្រះបរមពុទ្ធសាសនាស៊ីតគួនអីបរិពុទ្ធគួនតាមមាត់ទលេអញ្ចឹងណាក្បើទេវតតគេមកគឺលបងស្វាលបងឯងនៅអីបរិពុទ្ធអីតគួនអញ្ចឹងអូនោះតបរិពុទ្ធដីផ្អែមទឹកផ្អែមមកនឹងព្រះបរមពុទ្ធសាសនាផ្លេចគិតណាស់ណាផ្លាត់សតិដែរអើយណាទៅតាមខ្ញុំមកជិះលើខ្នងខ្ញុំមកនឹងបបឡើងទាំងគួយលើខ្នងគេដល់កដាទលេក៏ពើសោចអើយភ្លើយភ្លើមានណាតែមានដីផ្អែមទឹកផ្អែមនោះនឹងព្រះបរមពុទ្ធសាសនានឹកភ្ញាក់ខ្លួននេះអញចាញ់បោគេហើយតានឹងសួរបងកពើបងកពើឯងនាំខ្ញុំទៅណាអានាំទៅណានាំទៅសម្លាប់នឹងហ៎អីមិនបានសម្លាប់ខ្ញុំមកយើងចង់បានបេះដូងរបស់ស្វាឯងហ្នឹងណាបានព្រះបរមពុទ្ធសាសនាមានអបាយកលដែរមិញហ្នឹងវាផ្លេចប្រើបញ្ញា
ដងនេះយកបញ្ញាទៅប្រើយកបេះដូងទៅប្រើអញ្ចឹងទៅបានព្រះបរមពោធិសត្វថាយីបងក៏ពើឯងចង់បានបេះដូងខ្ញុំមិនក៏មិនប្រាប់ខ្ញុំពីមុនមកហើយអត់មកចុះខ្ញុំផ្លិចយកបេះដូងមកហើយណាយីផ្លិចយកបេះដូងអ្នកក៏ពើនោះយីមិនក៏បានជាផ្លិចយកបេះដូងមកអញ្ចឹងខ្ញុំផ្លិចនៅត្រើយខ្នោផ្លិចយកមកមិនព្រមប្រាប់ខ្ញុំឥឡូវអត់មកទៅអញ្ចឹងហ៎នាំខ្ញុំទៅវិញទៅខ្ញុំយកទៅឲ្យនឹងបានអនុមទៅវិញដល់ចិត្តដល់ចឹងលោតផ្លោតបានថារួយខ្លួនថាបេះដូងដែលយើងទុកនៅទីនេះព្រោះតែយើងមិនបានគិតបេះដូងនោះសំដៅទៅលើចិត្តនឹងយើងអត់បានគិតពិចារណាលើសម្ដីអ្នកហើយចេះតែជឿអ្នកបានសេចក្តីថាយើងទុកបេះដូងនៅនឹងច្រាំងនឹងហើយតែយើងទៅតែខ្លួនអត់យកចិត្តយកបញ្ញាយកទៅគិតទេនឹងហ្នឹងរឿងចឹងដែរណាយើងពេលខ្លះហ្នឹងទុកបេះដូងចោលញាតិញោមពេលដែលចាញ់បោកគេត្រូវគិតថាអញហ្នឹងទុកបេះដូងចោលនៅតាណាហើយហ្នឹងទិញត្រីមកគេបោកអីណាទិញអីទិញអីទៅផ្សារម្ដងគេបោកអស់លិញបោកអានឹងគេទិញ1000សោះសតើគេលក់2000ជឿគេអានឹងអត់បានពិចារណាអីចឹងណាអានឹងត្រូវដឹងតែខ្លួនឯងនឹងទុកបេះដូងនៅក្នុងគុលតឹងអត់បានយកទៅផ្លេចពិចារណាណាអានឹងឧទាហរណ៍អីក្នុងរឿងអីផ្សេងផ្សេងទៀតដែរមុននឹងធ្វើអ្វីមុននឹងជឿអ្វីនឹងត្រូវពិចារណាជាមុនសិនអានឹងបើកវងកញ្ចក់រឿងស្វានឹងមួយហើយមករឿងមួយទៀតរឿងស្វាដែរថ្ងៃហ្នឹងសត្វស្វាណាញាតិញោមណាហ្នឹងរឿងហ្នឹងឈ្មោះថាតយោធម្មជាតកតយោធម្មជាតកប្រពន្ធចំពោះស្វាព្រះបរមពោធិសត្វដែរក្នុងកាលនោះបរិជាណាក្នុងកាលនោះភិក្ខុទេវទត្តមានបំណងដើម្បីនឹងធ្វើធៀបព្រះអង្គនឹងព្រះអង្គជ្រាបនឹងអញ្ចឹងបានប្រតិភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយទេវតនមិនមែនជាយាមធ្វើធៀបតថាគតតែក្នុងជាតិនេះទេសំបីតែជាតិកន្លងទៅហើយនឹងក៏ធ្លាប់បៀតបៀនតថាគតដែរបានព្រះអង្គសម្ដែងរឿងហ្នឹងតយោធម្មជាតិដកនៅនៅក្នុងក្រុងព្រានសីប្របាព្រមតតក្រុងរីសម្បត្តិនៅក្នុងក្រុងព្រានសីក្នុងកាលនោះនៅនឹងដែនដីនៃព្រៃហែមពៀនហ្នឹងមានស្វាមួយហ្វូងដែលគ្រប់គ្រងទៅដោយមេស្វាមួយធំស្វាបាមួយយ៉ាងធំដែលគ្រប់គ្រងនៅក្នុងព្រៃហ្នឹងបានហើយស្វាបាហ្នឹងមិនមែនជាដំណាគឺជាភិក្ខុទេវតតហ្នឹងហើយហ្នឹងបរិវាស្វាញីញីអីជាប្រពន្ធរបស់គាត់ទាំងអស់ស្វាទេវតតណាហើយបើដឹងថាហ្នឹងនាងញីហ្នឹងកើតកូនមកស្វាឈ្មោលខំបដាច់ពូជបាទកាចអញ្ចឹងរឿងទេវតតហ្នឹងកាចមិនមែនទៅនៅជាមនុស្សទេទៅស្វាទៅជាសត្វឯហ្នឹងទៅកាចអញ្ចឹង
នឹងឲ្យតែសត្វស្វាមកកើតមកឈ្មោះគឺខំពួយបដាច់ខំបដាច់រហូតអញ្ចឹងទៅក្នុងការនោះព្រះបរមពុរិស័ទហ្នឹងក៏បដិសន្ធិនៅក្នុងស្វាញីដែលជាប្រពន្ធរបស់ស្វាទេវទត្តហ្នឹងដែរនឹងប៉ុន្តែស្វាញីដែលជាម្ដាយរបស់ព្រះបរមពុរិស័ទដឹងថាសត្វបដិសន្ធិនៅក្នុងផ្ទៃរបស់ខ្លួនហើយក៏កិច្ចខ្លួនអំពីហ្វូងរបស់ទេវទត្តគេចេញទៅទៅនៅនឹងភ្នំមួយឆ្ងាយតែឯងនៅក្នុងព្រៃស្រឡាញ់កូនណារឿងហ្នឹងរឿងទឹកចិត្តម្ដាយញាតិយមគិតមើលជាសត្វសោះជាសត្វទេរិឆានដែលមិនមានធម្មសញ្ញាអីដូចមនុស្សក៏ពិតមែនប៉ុន្តែរឿងការស្រឡាញ់កូនហ្នឹងវាជាធម្មជាតិរបស់មនុស្សសត្វហ្នឹងស្រឡាញ់កូនណានឹងដឹងថាកូនផ្លាច់កូនហ្នឹងកើតមកឈ្មោលឲ្យវាបដាច់ចោលហើយចឹងទៅក៏កិច្ចខ្លួនតឯងរស់នៅក្នុងព្រៃយ៉ាងកំសត់ទៅតម្រាំតកូនកើតមកកូនឈ្មោលមែនដល់បានកូនឈ្មោលនឹងទៅនឹងធំបានបន្តិចព្រះបរមពុទ្ធិស័តដែលកើតនៅក្នុងកំណាត់ស្វាហ្នឹងមានកម្លាំងខ្លាំងក្លាមែនទែនកម្លាំងខ្លាំងនឹងមានកម្លាំងដូចតម្រៃសាដែរពេលមួយនិយាយនឹងម្ដាយម៉ែមិនក៏មិនឃើញឪពុករបស់ខ្ញុំអញ្ចឹងសួរម្ដាយអញ្ចឹងមិនក៏មិនឃើញឪពុកអញ្ចឹងតើឪពុករបស់ខ្ញុំនៅណាម្ដាយថាឪពុករបស់កូននៅភ្នំខាងនោះនៅឆ្ងាយចឹងទៅព្រះបរមពុទ្ធសាសនាថាអញ្ចឹងម៉ែនាំខ្ញុំទៅជួបពុកទៅហើយទៅបានទេកូនពុកកូនឯងដឹងថាកូនឯងជាឈ្មោលអញ្ចឹងគេនឹងខំបដាច់នៅពូជរបស់កូនឯងហើយអេមិនអីទេម៉ែនាំខ្ញុំទៅណាខ្ញុំចង់ទៅជួបឪពុករបស់ខ្ញុំបងម្ដាយអញ្ចឹងបានម្ដាយហ្នឹងក៏នាំកូនទៅបណ្ដើកូនទៅស្វាទេវទត្តក៏ឃើញប៉ុណ្ណឹងខឹងហ្មងនឹកឃើញថាអាស្វានេះតែធំឡើងវាអត់ឲ្យឯងគ្រប់គ្រងទេវានឹងគ្រប់គ្រងឯងវិញហើយអញ្ចឹងសម្លាប់វាហើយតើវានៅតូចហ្នឹងទៅធ្វើដូចជាសុបាយចិត្តហីកូនសម្លាញ់កូនឯងទៅណាទៅពួននេណាកូនឯងមកជួបឪមកកូនហៅកូនមកព្រះបរមពុរិស័ទក៏ចូលទៅនឹងទៅស្វាទេវទត្តនោះក៏ចាប់អោបព្រះបរមពុរិស័ទចាប់អោបវឹកទៅមិនអោបថ្នមណាអោបសម្បាច់យកថាយបាច់វាឲ្យវាបែកទ្រូងស្លាប់ទៅអោបប្រឹបទៅតាំងទៅព្រះបរមពុស័តដឹងថាមិនស្រួលហើយអោបវិញដល់តែអោបវិញអោបប្រឹបទៅបាក់ឆ្អឹងឪអីខ្លាំងឆ្អឹងចំណីឪនឹងអោបបឹបទៅបាក់ផោះទៅប្លែងកូនដែរនេះខ្លាំងជាងអញហ្នឹងនឹងបានដឹងអំណាចខ្លាំងអញ្ចឹងដល់ឃើញថាយើងមិនអាចសម្លាប់វាបានទេអញ្ចឹងមានតែប្រើបាយកលនឹងប្រែនៅបាយកលឲ្យទៅយកផ្កាឈូកផ្កាកមុតផ្កាបតុមផ្កាបុលមកហើយប្រាប់ទៅនៅក្នុងស្រះហ្នឹងទៅយកផ្កានឹងមកហើយដឹងថាក្នុងស្រះហ្នឹងមានអរៈទឹកក្នុងនឹងទៀតឲ្យព្រះបរមពុរិស័ទហ្នឹងចុះទៅក្នុងស្រះទឹកហ្នឹងឲ្យអរៈទឹកហ្នឹងចាប់បរិភោគទៅ
ប្រែកូនទៅថាកូនឯងកូនឪពុកចាស់ហើយណាដឹងខ្លួនឯងអន់ណាណាមានខ្លាំងអីណាព្រះបរមពុទ្ធសាសនាខ្លាំងជាងក៏ថាឪពុកចាស់ហើយអញ្ចឹងតទៅឪពុកអាចគ្រប់គ្រងក្រុមហ្វូងបានទេខ្លួនឯងនឹងកិច្ចការងារហ្នឹងបកគលឲ្យកូនឯងអញ្ចឹងកូនឯងទៅបេះផ្កាផ្កាកមុតឲ្យបាន2តោងមកផ្កាអបុលហ្នឹងឲ្យបាន3តោងមកហើយផ្កាបតុមហ្នឹងឲ្យបាន5តោងមកឪពុកនឹងអភិស័យកូនឲ្យគ្រងគ្រប់គ្រងហ្វូងតទៅហ្នឹងអញ្ចឹងព្រះបរមពុទ្ធសាសនាឆ្លើយបាទបុកខ្ញុំទៅនឹងបើទៅចូលទៅដល់ក្នុងស្រះហ្នឹងពិចារណាសិនមើលក្នុងស្រះហ្នឹងមិនក៏ឃើញតែដានជើងចុះទៅអញ្ចឹងមិនក៏មិនឃើញដានជើងឡើងមកវិញដឹងតែប្រកាសជាមានអរិយទៅក្នុងហ្នឹងហើយព្រះបរមពុទ្ធសាសនាអត់ដើរចូលទៅទេអត់ចូលទៅទេហ្នឹងដើរទៅកន្លែងជាជាហក់វឹកនៅមិនឲ្យប៉ះទឹកទេហក់វឹកទៅកាច់ការឈូកបានពីដើមខ្លាំងកម្លាំងខ្លាំងហក់វឹកមកវិញបាន2តងទៀតវឹកទៅវឹកមកបានឡើងមកកងអរតតីមហាបរោះនេះយើងមិនដែលឃើញចោះមិនដែលឃើញសោះអស់ចាស់អីដល់ម្លឹងនឹងមានកម្លាំងខ្លាំងខ្លាមានបញ្ញាឆ្លៀសវៃអញ្ចឹងនឹកឃើញអស់ចាស់ក៏ផុសពីទឹកមកហោះពីទឹកឲ្យពលថាអ្នកប្រកបទៅដោយអង្គ3ទើបបានផុតអំពីការគ្រប់គ្រងរបស់សត្រូវនឹងមានអំណាចលើសត្រូវបានគឺអ្នកមាននៅសេចក្តីសង្វាតគឺការព្យាយាមហើយមាននៅភាពក្លៀវក្លាមឹងម៉ាត់ហើយនឹងបញ្ញាអ្នកប្រកបទៅដោយអង្គ3អញ្ចឹងទើបបានផុតអំពីអាចងាររបស់សត្រូវបាននឹងព្រះបរមពុទ្ធសាសនាខ្លាំងអញ្ចឹងមាននៅសេចក្តីសង្វាតនឹងការព្យាយាមការព្យាយាមមិនដាក់ទុរៈមើងមាត់ខ្លាំងខ្លាក្នុងកិច្ចការងារនឹងមិនខ្លាចមិនញើតណាត្រូវធ្វើអីធ្វើឲ្យបានរឿងផ្ការនឹងត្រូវយកឲ្យបានហក់វឹបទៅបានផ្ការ2តងវឹបមកបាន2តងទៀតឃើញទេអត់មានចុះក្នុងទឹកទេព្រោះការណាដែលចុះទៅក្នុងទឹកគឺអំណាចរបស់អរិយទឹកឯងអញ្ចឹងអត់ហ៊ានចុះទេត្រូវតែហក់ពីច្រាំងម្ខាងទៅច្រាំងម្ខាងដើម្បីកាច់យកនៅផ្កាឈូកដឹងដៃ2ដែរតាហ្នឹងដៃ2ដូចមនុស្សដែរវឹបទៅបាន2វឹបទៅបាន2ឡើងមកកងហ្នឹងឡើងមកកំណោហើយមាននៅសេចក្តីក្លៀវខ្លាខ្លាហានអត់មានខ្លាចមានញញើតជាមួយនឹងណាទេហ្នឹងឪឯងក៏មិនខ្លាចដែរហ្នឹងអោបអោបវិញតាហ្នឹងឲ្យរកអីរកឲ្យបានក្លាហានអញ្ចឹងហើយមានបញ្ញាត្រង់ទៅថាមុននឹងធ្វើអ្វីណាមានការពិចារណាមិនក៏ក្នុងស្រះនឹងឃើញតដានជើងចុះទៅអញ្ចឹងជើងសត្វជើងអីចុះទៅរហូតមិនដែលឃើញជើងសត្វឡើងមកវិញពិចារណាដឹងថាក្នុងទឹកនឹងមានអរិយទឹកហើយហ្នឹងរឿងបញ្ញានឹងអស្ចារ្យអញ្ចឹងដែលមានចំពោះបុគ្គលណាធ្វើឲ្យបុគ្គលនឹងវាទៅជាមនុស្សឆ្លាតជាមនុស្សពូកែនៅក្នុងការគិតជាមហាបរោះអីចឹងទៅ
្នឹងហ្នឹងរឿងហ្នឹងឫសភាពអស្ចារ្យដែលមានក្នុងព្រះបរមពុរិស័ទហើយទាំងអស់ហ្នឹងមិនមែនកើតឯងឯងណារឿងការសន្សំបុណ្យបារមីឧបនិស្ស័យមកជាបុគ្គលឆ្លាតជាបុគ្គលពូកែដូចយើងជួបអ្នកខ្លាំងវារៀនធម៌ឆ្លាតដល់ហើយសំបីតចាស់ក៏នៅតែរៀនចាំរៀនធម៌អីក៏ចាំទៅឆ្លាតមកកែចាំហើយយកខ្ញុំមិនក៏រៀនចាំដូចគេខំប្រឹងតែងដែរខំប្រឹងរៀនដែររៀនមិនចាំរឿងនេះរឿងឧបនិស្ស័យការសន្សំបញ្ញាមកវាផ្សេងៗគ្នាអ្នកខ្លះសន្សំបញ្ញាមករៀនឆ្លាតទៅអ្នកដែលមិនសន្សំបញ្ញាមកទេរៀនក៏មិនប្រកែបានពីក្មេងពីក្មេងគាត់ចាំខ្លះដល់អាចារ្យទៅភ្លេចទៅភ្លេចទៅភ្លេចតទៅលែងចាំនឹងដូច្នេះយើងអត់មានទៅលំបាកចិត្តទៅហេតុអីបានជាខ្ញុំនឹងរៀនមិនប្រកែរៀនមិនឆ្លាតអញ្ចឹងរឿងនេះរឿងឧបនិស្ស័យមកវាអត់ប្រកែអត់ឆ្លាតអញ្ចឹងហើយរឿងអ្នកឆ្លាតវាមានឧបនិស្ស័យរឿងឆ្លាតនឹងមកអ្វីអ្វីទាំងអស់វាកើតឡើងមិនដែលប្រសិទ្ធហេតុនឹងអត់ដែលប្រសិទ្ធអំពីហេតុផលទេយើងពិចារណាអញ្ចឹងទៅយើងអត់ទាស់ចិត្តអត់លំបាកចិត្តរឿងការមិនចាំអាហ្នឹងវាហេតុមិនចាំវាអត់មានហេតុចាហេតុមិនចាំហ្នឹងវាមានមកនឹងរឿងអ្នកដែលរៀនចាំអាហ្នឹងវាហេតុចាំហ្នឹងវាមានមកដូច្នេះអ្វីអ្វីទាំងអស់យើងឲ្យឃើញត្រឹមតែជាទួហេតុនិងផលលក្ខណៈព្រះពុទ្ធសាសនាចំណុចមួយហ្នឹងគឺឆ្លោះបញ្ចាំងអំពីហេតុនិងផលណាសិក្សាអំពីហេតុនិងផលគឺជាលក្ខណៈនៃព្រះពុទ្ធសាសនាដែលអគិសួរពុទ្ធសាសនាមានអីជាចំណាំព្រះពុទ្ធសាសនាគឺនិយាយពីកម្មផលនិយាយពីហេតុផលបុគ្គលសាងនៅអំពើណារមែងបាននៅអំពើនោះនេះគឺជាលក្ខណៈព្រះពុទ្ធសាសនាដែលញាតិញោមបានយល់បានសិក្សារៀនសូត្រទៅនៅក្នុងលំអនៃព្រះពុទ្ធសាសនាអញ្ចឹងទៅយើងបានដឹងថាអូព្រះពុទ្ធសាសនាហ្នឹងល្អអញ្ចឹងเนาะមានលក្ខគោលត្រឹមត្រូវប្រកបជានឹងអវ័យអវ័យទាំងអស់មិនដែលប្រសិទ្ធហេតុទេនឹងមានហេតុខាងដើមយ៉ាងណាហេតុបច្ចុប្បន្នអផលឯបច្ចុប្បន្នហ្នឹងវាកើតមកអំពីហេតុខាងដើមមកនឹងអញ្ចឹងយើងអត់ទៅអង្វរអត់ទៅបន់ស្រន់បួងសួងថាខ្ញុំសូមឲ្យខ្ញុំនឹងក្លាយជាអ្នកមានទៅសូមឲ្យខ្ញុំនឹងក្លាយជាអ្នកមានទ្រព្យសម្បត្តិច្រើនត្រូវឆ្នោតមកនឹងឆ្លើយសំណួរគេសួររឿងយល់សពពេកញាតិញោមចង់សុំលេខកន្ទុយលេងនឹងណាយកសួរយល់សពអីយ៉ាងទៅក៏ប្រាប់គាត់ចឹងទៅយ៉ាងនេះយ៉ាងនេះអីយ៉ាងទៅគេបានសុំលោកតាកន្ទុយលេខមួយចាំកាលទៅគាត់មិនសុំកន្ទុយលេខទេគាត់ថាលោកតាចេះទាយអត់ឲ្យថ្មទាយទៀតនោះនឹងថ្មថាអត់ចេះតែទេទាយមិនចេះតែទេណាទេទូមានបែបបញ្ញុលទៅចេះទាយនឹងអត់ចេះទេព្រោះអត់បានរៀនខាងទេអត់បានរៀនខាងទាយនឹងចង់ដឹងទាយទៅនឹងវាហុងស៊ុយឡើងយ៉ាងណារកទទួលទានទៅវាចំណេញអីខាតអីចឹងណានឹងចង់ចឹង
គិតគិតទៅហ៎បើសិនជាចេះទាយមួយទៀតបែបមែនតែណាណាហ្នឹងហើយទេក៏ទេទាយក៏ទាយណាប៉ុន្តែវាមិនមែនជាបតិបទាប្រព្រឹត្តទៅដើម្បីរួចផុតចាកទុកទេតែសំបីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមិនសរសើរដែរណាវាជាតិរិឆានវិជ្ជារៀរាំងនៅមគ្គផលព្រះនិព្វានណាវិជ្ជាតិរិឆានវិជ្ជានោះគឺរៀរាំងនៅមគ្គផលព្រះនិព្វានដូច្នេះព្រះអង្គអត់សរសើរទេមិនសរសើររឿងរ៉ាវអីយ៉ាងនោះឡើយនឹងបានសរសើរព្រះបរមពុរិស័ទដោយសន្តាន3យ៉ាងហ្នឹងជាអ្នកសង្វាតមានព្យាជាមហើយមាននៅភាពក្លៀវក្លាហើយនឹងប្រមមើលលើទៅដោយបញ្ញាទើបអាចគ្រប់គ្រងនៅសត្រូវណាឈ្នះនៅសត្រូវបានហើយបានសួរព្រះបរមពុរិស័ទអរតឹកណាសួរព្រះបរមពុរិស័ទតើលោកម្ចាស់ហ្នឹងយកផ្កាឈូកហ្នឹងទៅណាប្រាប់ថាបៃតាឪពុករបស់យើងនឹងចង់រៀបចំយើងឲ្យគ្រប់គ្រងហ្វូងហើយបានឲ្យយើងនឹងមកកាច់ផ្កាឈូកអញ្ចឹងរកទឹកតាមមហាបរោះដូចជាលោកអញ្ចឹងមានចាំបាច់អីទៅយកផ្កាឈូកអីដែលខ្លួនឯងទេកិច្ចការងារនឹងសំតែខ្ញុំជួយកាន់ទៅបានរកទឹកនឹងជួយតកងយកនៅផ្កាឈូកនឹងឲ្យព្រះបរមពុរិស័ទដើរតាមក្រោយព្រះបរមពុរិស័ទមកព្រះបរមប្រើព្រះបរមពុរិស័ទដើរមកឪណេះឪទេវទត្តណែស្វាទេវទត្តហ្នឹងឃើញតែឯងថាឲ្យវាទៅស្លាប់មិនមិនទៅស្លាប់នាំអរិយទឹកមកទៀតនឹកទៅតាំងចិត្តតាំងទ្រូងណែនទ្រូងមែនតើដាច់ខ្យល់ស្លាប់ទៅហ្នឹងបែកទ្រូងបែកបេះដូងជា7ចម្រៀកហ្នឹងអារឿងខឹងគេរឿងទាស់ចិត្តគេណាញាតិញោមរឿងហ្នឹងកុំខឹងតឹងចិត្តទៅតឹងទៅកូនហ្នឹងវាទាស់ចុះទាស់ឡើងដាច់ខ្យល់ម៉ាត់ទៅមិនទៅណាទេអាហ្នឹងរឿងកូនឲ្យទុកឲ្យកូនទៅរឿងបញ្ញាខណ្ឌរបស់គេរៀងខ្លួនទេយើងអត់មានទៅទៅទាស់ចិត្តតឹងចិត្តអីទៅហេតុអីបានជាមិនធ្វើតាមចិត្តយើងយើងអត់ទៅទាស់ចិត្តទេរឿងនេះគឺជារឿងរបស់ខ្លួនឯងនឹងបានស្វាទេវទត្តនឹងដាច់ខ្យល់ប៉ັດទៅព្រះបរមពុរិស័ទក៏គ្រប់គ្រងពួកហ្វូងបរិបាអីរស់នៅជាសុខសាន្តទៅនឹងចប់មួយរឿងទៀតហើយណាចប់អានេះស្វា3ហើយណារឿងសត្វរឿងស្វាក្មេងៗចូលចិត្តស្ដាប់រឿងសត្វរឿងអីនឹងនិទានថ្ងៃសៅរ៍អាទិត្យនឹងចូលចិត្តស្ដាប់ណាស់ហើយមិនតែក្មេងៗចាស់ៗក៏ចូលចិត្តស្ដាប់ដែរណាស់នឹងគឺប្រវត្តិរឿងរ៉ាវរបស់ព្រះបរមពុរិស័ទដែលបំពេញនូវបារមីមកសុបិនទៅក្នុងកំណើតសត្វហើយក៏ជាគំរូដល់មនុស្សទូទៅទាំងអស់ក្នុងការប្រព្រឹត្តបដិបត្តិតាមឲ្យคลายខ្លួនទៅជាមនុស្សរឹងប៉ឹងមាំម៉ាត់មាំទាំនៅក្នុងជីវិតទៅបានសូមអនុមោទនាទុក្ខបត្តាចណិតតង្ខាបញ្ញាបត្តាចណិតបញ្ញាសោកាបត្តាចនិសោកាហន្តសត្វពេបេបាណេណោសត្វទាំងឡាយទាំងពួងសូមឲ្យជាសត្វបាត់សេចក្តីតុងទៅដែរដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់សេចក្តីតុងទៅដែរ
ដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកទៅសូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសារិកិរិយាណាមាសកាព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយព្រះណាទានខ្ញុំប្រកាសនាសរបស់សិកាថ្វាយបង្គំប្រជុំបីនៃបត្រៃរដ្ឋតេជរតនៈដ៏ឧត្តមឧត្តមប្រសើរគង់ពោះលើលោកតើសេចក្តីគោរពកោតក្រែងដ៏ក្រៃលែងសនបាសិកាថ្វាយបង្គំចំពោះលោកម្ចាស់គ្រូព្រះមេត្តាបាឡោទឹមសឿតព្រះគ្រូចៅអធិការវត្តនិគរតវ័នគុលតតឹងព្រះគ្រូសោតឆ្វេងស្ដាំបកាណាគុំម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទឧបាសកឧបាសិកាលោកយាយលោកតាញាតិញោមប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកជួបជុំគ្នានៅនេះឧបដ្ឋានសាលាវត្តនិគរតវ័នគុលតតឹងនៅវេលាម៉ោង3រសៀលណាមានការសិក្សារៀនសូត្រនៅធម៌អាព្រះពុទ្ធសាសនាស្របយកនៅចំណេះដឹងបាននៅការចេះដឹងក្នុងរឿងរ៉ាវព្រះពុទ្ធសាសនានឹងនៅក្នុងឱកាសពេលនេះខ្ញុំបកណាអាត្មាភាពនឹងបានការអនុញ្ញាតដើម្បីនឹងសម្ដែងព្រះធម៌ទេសនាដើម្បីជាការបំពេញនៅសទ្ធាបំពេញនៅបុណ្យកុសលទាំងខ្ញុំបកណ្ណាអាត្មាភិយបតរនឹងដើម្បីជាប្រយោជន៍ដល់ញាតិញោមប្រុសស្រីទាំងអស់ដែលបានមកទីវត្តអារាមហើយក៏បានបំពេញនៅបុណ្យកុសលពិសេសគឺការអប់រំចិត្ត
ទាំងព្រះពុទ្ធសាសនាមានលក្ខណៈមួយគឺការអប់រំចិត្តណារាល់ទុកកង្វល់លំបាកតាមផ្លូវចិត្តហ្នឹងគឺអាស្រ័យទៅនៅក្នុងការសែបគប់ជាមួយនឹងសប្បុរសពិសេសគឺលោកអ្នកមានសិលជាពហុសូត្រហើយទីវត្តអារាមក៏ជាទីស្ងប់ស្ងាត់ព្រះសច្ចៈនៅសំឡេងដែលមិនជាទីជ្រះថ្លាដែលញាតិញោមបានអញ្ជើញមកដល់គល់ដឹងទៅក៏សប្បាយចិត្តត្រជាក់ចិត្តម្យ៉ាងទី1គឺបានមកឃើញវត្តទៅក៏សប្បាយចិត្តមានទិដ្ឋភាពមានការរៀបចំល្អណាស់ល្អណាស់គួរឲ្យជ្រះថ្លាហើយមានបូជនីយដ្ឋានបច្ចេកដីប្រពោធិព្រឹកណាព្រះពុទ្ធរូបណាជាទីនាំមកនៅការបំពេញនៅកុសលឬក៏ជាទីចម្រើននៃចិត្តណាព្រោះគឺការចម្រើននៅកុសលធម៌សម្រាប់ផ្លូវចិត្តនឹងហើយនឹងហើយជាងនេះទៅទៀតក៏បានមកជួបនឹងព្រះសង្ឃដែលមានការប្រព្រឹត្តបដិបត្តិសង្រួមល្អក្នុងព្រះធម៌ព្រះវិន័យទៅក៏រឹងរឹតតែជ្រះថ្លាញាតិញោមពេលដែលឃើញព្រះសង្ឃមកដល់សាលាឧបដ្ឋានសាលានឹងក៏ឃើញទៅជ្រះថ្លាមានរបៀបរៀបរយមកសង្រួមនឹងជាជួអញ្ចឹងទៅមើលទៅសំស្អាតកើតនៅសទ្ធាកើតនៅបុណ្យនឹងទៀតទៅមកដល់ឃើញអញ្ចឹងទៅទៅវិញប្រាប់គេអូបាននៅបុណ្យកុសលច្រើនណាឃើញព្រះសង្ឃឃើញអីនឹងហើយបានថ្វាយទៀនចំពោះព្រះសង្ឃច្រើនព្រះអង្គក្នុងភាសាអញ្ចឹងច្រើនច្រើនអង្គនឹងក្នុងឆ្នាំនេះជាជាង150អង្គដែលច្រើនហើយញាតិញោមក៏ច្រើនដែរឆ្នាំនេះណាបានជើញមកកាន់ភាសាក្នុងវត្តគោលតតឹងក៏បានច្រើនចម្រើនទៅដោយចិត្តបន់ចម្រើនទៅដោយសទ្ធាណាផ្ដោកម្លាំងចិត្តដល់គ្នានឹងគ្នាណាឃើញអ្នកដតីធ្វើល្អទៅខ្លួនឯងហ្នឹងក៏រួមចំណែកទៅក្នុងការធ្វើល្អបំពេញនៅសេចក្ដីល្អហ្នឹងបន្ថែមទៅទៀតផងដែរនឹងហើយគឺជាការផ្ដល់កម្លាំងចិត្តដល់គ្នានឹងគ្នាឃើញមនុស្សម្នាមហាជនគេមករាប់អានកាន់ព្រះពុទ្ធសាសនាទៅឯងនឹងវាមានកម្លាំងចិត្តតែមាននៅភាពមាំទាំមើងម៉ាត់ក្នុងព្រះពុទ្ធសាសនាបន្តនៅសទ្ធាបន្តនៅឧបនិស្ស័យនឹងឲ្យកាន់តែចម្រើនឡើងថែមទៀតហ្នឹងជាឧបនិស្ស័យល្អការជំរុញទឹកចិត្តដល់គ្នានឹងគ្នាអញ្ចឹងណាធ្វើឲ្យព្រះពុទ្ធសាសនានឹងរីកចម្រើនរុងរឿងណាព្រះសង្ឃក៏នៅមានការត្រួតត្រងព្រះធម៌ព្រះវិន័យញាតិញោមប្រុសស្រីក៏នៅតែមានសទ្ធាជ្រះថ្លានឹងហើយគឺជាការរួមចំណែកត្រួតត្រងនៅអាយុព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាដែលតាំងនៅបានអាស្រ័យនឹងនៅបកណាគុណម្ចាស់ញាតិញោមនឹងហើយដែលជាអ្នកត្រួតត្រងចាំនៅព្រះពុទ្ធវចនៈ
ត្រត្រឹមទៅដោយការដែលមកខ្សែគប់រាប់អានជាទីនាំមកនៅសទ្ធាជ្រះថ្លាដល់អ្នកដតីផ្សេងផ្សេងទៀតអ្នកដែលបានមកហើយក៏បង្កើននៅសទ្ធានឹងបបួលអ្នកដតីណាណាដែលមានសទ្ធានឹងហើយអញ្ជើញមកដែរចឹងទៅហ្នឹងហើយដែលជាការអោសទាញគ្នានឹងគ្នាទៅរកផ្លូវល្អណាខ្លួនឯងធ្លាប់បានសែបគប់ធ្លាប់បានប្រស្រ័យជាមួយនឹងប្រសង់បព្វជិតអ្នកបួសក្នុងព្រះពុទ្ធសាសនាជ្រះថ្លាទៅដឹកនាំមិត្តភក្តិបងប្អូនកូនចៅនឹងឲ្យមករកសេចក្តីល្អដែរហ្នឹងការរីចម្រើននៃព្រះពុទ្ធសាសនាតាមរយៈប្រកាសណាប្រគុណចាស់ញាតិញោមនឹងហើយដែលប្រឹងប្រែងបន្តអាយុព្រះពុទ្ធសាសនាខំប្រឹងប្រព្រឹត្តប្រតិបត្តិតាមធម៌អាព្រះពុទ្ធសាសនាដើម្បីញ៉ាំងខ្លួនឯងនឹងឲ្យចម្រើនទៅដោយពុទ្ធសទ្ធាហើយញ៉ាំងមនុស្សគ្រប់គ្នានឹងឲ្យចម្រើនទៅដោយសទ្ធាចម្រើនទៅដោយបញ្ញាផងដែរនឹងដូចជារឿងការស្ដាប់ពធទេសនាអីយានាយានាក៏បាននៅចំណេះចេះដឹងរឿងរ៉ាវអីយាដាយាណាញាតិញោមស្ដាប់ទៅក៏គាត់យករឿងនឹងទៅនិទានប្រាប់កូនចៅរឿងចេះចេះចឹងទៅកូនចៅស្ដាប់ទៅពិរោះសប្បាយចិត្តចង់ស្ដាប់នឹងចង់ស្ដាប់ចង់បូជាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាដែលនេះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញអំពីភាពអង់អាចការតស៊ូរបស់ភិក្ខុសង្ឃនៅក្នុងព្រះសាសនានិងភាពអស្ចារ្យនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រាំតែនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងត្រូវបំពេញបារមីនឹងខ្លាំងខ្លាណាស់ដែលដោយតែញាតិញោមបានស្ដាប់រឿងរ៉ាវសើមិញអញ្ចឹងតម្រៃឆាត់តន់ណាណាចាំមើលតែព្រះអង្គបំពេញបារមីយ៉ាងណាព្រះអង្គអត់ធន់យ៉ាងណានឹងឥឡូវនឹងចូលហ្មងទៅណារឿងតម្រៃឆាត់តន់នឹងណាសើមិញដល់ណាហើយអត់ចាំអីទេហ៎ណាងហើយដល់នាងមហសុផាទានឹងជួបជាមួយនឹងសោនតរៈព្រានណាព្រានឈ្មោះសោនតរៈព្រាននឹងមុខមាត់យ៉ាងម៉េចទៅយាយខ្ញុំចាំដែរមុខនឹងកាចណាជើងវិញកបាក់កបាក់បាទជើងណាជើងធំធំខ្មងស្មងជើងនឹងកពីកពកអត់ស្អាតទេក្បាលជង្គង់ធំនឹងហើយឆ្អឹងចំណីប៉ោងពុកមាត់ក្រាស់ណាពុកមាត់សមុំណាពុកចង្កាហ្នឹងក៏ហោមភ្នែកលឿមណាទៅជួបជាមួយនឹងបណ្ឌិតទេវីដែលជាអគ្គមហេសីនៃព្រះចៅពីរាណសីនឹងបណ្ឌិតបានរៀបរាប់អំពីកន្លែងនៅរបស់ព្រះបរមពោធិសត្វកន្លែងណាកន្លែងណាចឹងទៅគេអំពីពពួកបរិវារទាំង 8,000 ហ្នឹងក៏អង្គអាចក្លាហានកាចសម្លាប់សត្រូវសម្លាប់មនុស្សហ្នឹងមិនឲ្យសល់ទៅលីទេនឹងព្រានសណ្ណន្តយើងធ្លាប់លើសណ្ណន្តតាមពិតសោនុតរៈណាសោនុតរៈណាព្រានហ្នឹងគាត់ទៅលើអញ្ចឹងលែងចង់ទៅ
ខ្លាចស្លាប់ដែរប៉ុន្តែពន្យាថាយើងប៉ងប្រាថ្នាមកបានធ្វើបុណ្យហើយជាមួយនឹងព្រះបច្ចេកពុទ្ធអញ្ចឹងមនោរដ្ឋរបស់យើងគង់នឹងបានសម្រេចទេនឹងប្រសិនបើអ្នកទៅអាចនាំយកនៅភ្លុកនឹងមកបានយើងនឹងឲ្យនៅស្រុកសួយទាំង5អាចប្រមូលប្រាក់បានរហូតដល់ទៅ100,000ក្នុងមួយឆ្នាំទៀតអញ្ចឹងសោនុតរៈលើអញ្ចឹងក៏បានព្រមទៅនឹងព្រមទាំងទៅបានពលៀងសោនុតរៈនឹងថាឲ្យរៀបរាប់មកដំរីនឹងនៅទីណាដំរីឆាត់តននោះតែងនៅត្រង់ទីណាតែងចូលទៅឈរត្រង់កន្លែងណាផ្លូវដូចម្ដេចដែរដំរីឆាត់តននោះចោះទៅងូតទឹកស្ដេចដំរីឆាត់តននោះងូតទឹកតែដូចម្ដេចយើងខ្ញុំធ្វើម្ដេចនឹងដឹងដំណើរនៃដំរីនោះបាននឹងសួរពីព្រះបរមពោធិសត្វចោះទៅងូតទឹកទាំងយ៉ាងណាមកសម្ដិលខ្លួនកន្លែងណាដូចដែលបានរៀបរាប់ពីម្សិលមិញអញ្ចឹងនឹងពពួកបរិវារនឹងមកតែងខ្លួនយកផ្កាមកតាក់តែងព្រះបរមពោធិសត្វដូចគេយកកម្រងផ្កាទៅតែងឲ្យនៅចេតដីប្រាក់អញ្ចឹងស្អាតពណ៌ដូចជាពណ៌ប្រាក់ណាភ្លឺស្អាតថែមទាំងរស្មីចេញអំពីភ្លុកទៅទៀតនោះភ្លុកហ្នឹងប្រវែង30ហត្ថនឹងវែងហើយមានរស្មី6ពណ៌ចេញមកស្អាតណាស់នឹងហើយសំនឹងខ្លួនប្រាណនឹងពណ៌សទៅទៀតទៅនឹងរត់ទៅស្អាតទៅទៀតនឹងបាននាងសិណ្ណនាងសុផតិនឹងក៏បានប្រាប់ទៅថាត្រង់ទីកន្លែងដែលដំរីនោះនៅមានស្រះបោខណីនៅចិត្តជាស្រះគួររីករាយផងមានកំពង់ទឹកដល់ល្អផងមានទឹកដល់ច្រើនផងមានការកមុតការអបលការឈូកមានការរីកស្គូស្គាយផងដែលដាស់ដោយពួកភមរៈជាតិផងស្ដេចដំរីដល់ប្រសាទនោះតែងូតទឹកក្នុងស្រះនោះឯងនឹងនៅក្នុងស្រះហ្នឹងដូចតែរៀបរាប់អញ្ចឹងមានផ្កាឈូកផ្កាបុលមានរៃទឹកណារៃទឹកហ្នឹងស្លឹកហ្នឹងពណ៌ចម្រុះទៅទៀតមានស្រូវសលៃដុះនៅនឹងឯមាត់ស្រះហ្នឹងទៅទៀតមានល្ពៅមានតលាចមានឃ្លោកមានដើមអំពៅហ្នឹងក៏ធំធំដើមអំពៅប៉ុន្មានញាតិញោមដើមអំពៅប៉ុនដើមស្លាធំណាណែហើយខ្នល់ប៉ុន្មានទៅប៉ុនពីងនឹងហើយញាតិញោមចឹងចង់ទៅអត់ណែសុំកូននឹងទៅលេងបានមួយខែហើយណែចង់ទៅលេងលោកម្ចាស់ថាស្អាតណែនាំទៅលេងភ្នំហែមកពីនខ្ពស់ភ្នំនឹងខ្ពស់ណាសប្តាហ៍ថ្ងៃហ្នឹងក៏មិនងាយអ្នកឡើងទៅដល់លើនឹងដែរព្រោះឡើងទៅខ្ពស់ទៅខ្ពស់ទៅវាខ្យល់អត់សូវមានខ្យល់អុកស៊ីសែនហ្នឹងវាអត់សូវមានទេនៅខាងលើភ្នំហ្នឹងនឹងបានតែពពួកទេវតាអីនៅច្រើនណាស់នៅលើភ្នំហ្នឹងហើយมันងាយបានទៅដល់ទៀតណាមិនមែនទៅងាយទេណាចាំមើលព្រានសោនុតរៈនឹងទៅយ៉ាងណានឹងបានពនាងទេវីក៏រៀបរាប់ថាដំរីឆាត់តាន់នោះជាដំរីសសុត
មានស្បែកនឹងអវយវៈនឹងក៏សដូចជាផ្កាឈូកសអញ្ចឹងលៀងជំរះនៅក្បាលរួចហើយក៏ទ្រទ្រង់នៅផ្កាអបលជាដើមហើយត្រេកអររីករាយពន់ពេកឲ្យមេដំរីជាមហេសីឈ្មោះនាងសុផតីនឹងដើរពីខាងមុខហើយដើរសំដៅទៅកាន់ទីកន្លែងរបស់ខ្លួនទេតែងខ្លួនហើយនឹងឲ្យប្រពន្ធនាងមហាសុផតីនឹងដើរពីមុខចឹងទៅនឹងដំរីព្រះបរមពោធិសត្វណារស់នៅក្នុងដែនដីនៃព្រៃហេមពាន្តមានបរិវារ8000នាក់8000ដំរីនឹងបានព្រោះបានព្រានសនន្សោនតរៈនឹងក៏ព្រមទទួលដើម្បីនឹងទៅកាន់ដែនដីនឹងបានពេលបានទទួលហើយពលៀងទេវីថាព្រានឯងទៅសម្រាប់ឲ្យបានមួយអាទិត្យទៅចាំមួយអាទិត្យក្រោយសំចេញដំណើរទៅប្រាប់កូនចៅភរិយាទៅទៅក្រោយសំទៅគ្រាន់តែព្រាននឹងចេញទៅបាត់ទៅពលៀងក៏ទៅរកពួកជាងជាងដែកណាទៅឲ្យធ្វើចោផងធ្វើពលៀកផងធ្វើបថៅផងធ្វើស្នោមុខ3ស្នោហ្នឹងហើយស្នោតំពក់ទៀតអតំពក់ហ្នឹងហើយធ្វើតាំងពីព្រួយលៀបថ្នាំពើសឧបករណ៍ដែកពលៀកអីណានៃដែកស្រួចអីហ្នឹងតាំងពីកដៀវណាកដៀវហ្នឹងក៏ត្រូវសម្រាប់យ៉ាងណាធ្វើអីហ្នឹងមានឧបករណ៍សម្រាប់ធ្វើដំណើរទៅទាំងអស់ហើយពេលឲ្យជាងនឹងបខំធ្វើឲ្យរយៈពេល6ថ្ងៃនឹងធ្វើឲ្យតាន់ណាព្រោះត្រូវចេញដំណើរថ្ងៃទី7ហើយបានទៅចេញពីនឹងឲ្យជាងស្បែកឲ្យជាងស្បែកនឹងធ្វើស្បែកដេស្បែកយ៉ាងម៉េចឲ្យធំមកណាធ្វើស្បែកក្រងស្បែកនឹងឲ្យធំមកសម្រាប់ដាក់អីវ៉ាន់ហើយបានឲ្យជាងស្បែកនឹងធ្វើតាំងពីខ្សែព្រាត់ណាធ្វើព្រាត់នឹងឲ្យជាប់ឲ្យវែងធ្វើខ្សែធ្វើអីនឹងសម្រាប់ហើយធ្វើតាំងស្រោមជើងស្រោមដៃឲ្យព្រៀនសោនុតរៈនឹងសម្រាប់ធ្វើដំណើរក្នុងព្រៃនឹងនឹងបានដល់ថ្ងៃទី7ក៏ចេញដំណើរទៅនឹងពួកព្រះជានឹងពួកបរិវារពួកមន្ត្រីអីហ្នឹងក៏គេជូនដំណើរពួកដំណើរព្រានសោនតរៈហ្នឹងធ្វើដំណើរទៅទិសខាងជើងចឹងទៅរហូតដល់ផតដែនដីរបស់ព្រះជាហើយក៏ឈប់ទៅគេត្រឡប់មកវិញអស់ដែលឡបអស់ទៅនៅសល់តែសោនុតរៈសោនុតរៈនឹងមានពួកអ្នកស្រុកនៅនឹងជ័យនៅនឹងជ័យប្រទេសជ័យក្រុងនឹងគេជូនដំណើរទៅទៀតជូនដំណើរសោនុតរៈនឹងរហូតទៅដល់ជើងភ្នំនឹងដល់ជើងភ្នំបានបញ្ជូនឲ្យគេមកវិញអស់ទៅខ្លួនឯងនៅក្នុងព្រៃម្នាក់ឯងណាសោនុតរៈណាណាហ្នឹងក៏នៅក្នុងព្រៃហ្នឹងទៅក្រងស្បែកហ្នឹងធ្ងន់ច្រើនប្រទេសគោហើយវ៉ាន់ហ្នឹងហើយឲ្យសោនុតរៈហ្នឹងលើកឡើងដូចជាគេលើកស្បោងស្លាមលូអញ្ចឹងកម្លាំងគាត់ខ្លាំងដូចដំរី5អញ្ចឹងអាចលើកកម្លាំង
ប្រហែលប្រទេសក៏លើកបានដែរអញ្ចឹងក្រុមស្បែកហ្នឹងវាធំលើកលីមកដូចជាគេលីស្បោងស្លាមលូនឹងស្រួលដែលធ្វើដំណើរទៅដល់ជួបព្រៃជួបអីបើថាស្មៅវិញគឺស្មៅក្រាស់ដើមមិនរួយទេតន្តែជ្រោតជ្រោតបដាដើរបដាជ្រោតបដាដើរបដានឹងធ្វើដំណើរទៅចេញពីស្មៅនឹងទៅដល់ឫស្សីឫស្សីនឹងគូណែនណាន់តាន់តាប់សំបីតែពោះនឹងក៏វាទៅមិនរួយដែរក៏លំបាកវាដែរអញ្ចឹងត្រូវកាប់ដើមឫស្សីនឹងផ្ដួលហើយដើរលើកឬកុំឫស្សីនឹងកាប់ដើមឫស្សីនឹងផ្ដួលហើយដើរពីគុំមួយទៅគុំមួយនឹងដើររាប់ខែត្រង់ឆ្លងផុតហើយចេញពីនឹងទៅដល់ដើមឈើធំធំដល់ដើមឈើធំធំនឹងតើរួយឯណែណាដើមឈើនឹងព្រៃដុះណែនណាន់តាន់តាប់អញ្ចឹងទៅធ្វើឲ្យមិនកាប់ដើមឈើនឹងផ្ដួលអញ្ចឹងមានពុទ្ធាននឹងកាប់ផ្ដួលនឹងដើរលើដើមឈើនឹងទៀតទៅដល់ដើមឈើខ្លះកាប់មិនដួលចោះដើមឈើនឹងចូលនឹងមកនឹងរូងដើមឈើនឹងចូលទៅព្រោះដើមឈើធំធំហ្នឹងចេញពីនឹងទៅដល់មានភកទៀតភកហ្នឹងលិចជ្រៅអញ្ចឹងត្រូវអាបន្ទះក្តារណាត្រូវចំណាយពេលហ្នឹងអាបន្ទះក្តារហ្នឹងដើម្បីដាក់លើភកហ្នឹងទៅឆ្លើលើបន្ទះក្តារហ្នឹងដែលលើបន្ទះក្តារផត់ហើយដកអាក្តារក្រោយហ្នឹងដាក់ទៅអាមុខទៀតណាព្រោះជន់ផកទៅវាផងជ្រៅដើរយូរថ្ងៃណាស់ដើរទៅក៏មានព្រៃពេលហ្នឹងព្រៃផ្ដៅព្រៃលពាក់លពាក់ហ្នឹងគូក្រាស់ណែនណាន់វាលវឹងលវើយសត្វទៅព្រៃលពាក់យ៉ាងទៅជ្រោតព្រៃលពាក់ហ្នឹងធ្វើដំណើរឆ្លងទៅទៀតចេញពីព្រៃលពាក់ទៅនៅព្រៃផ្ដៅដើរធំធំណែនយ៉ាងទៅជ្រោតទាំងព្រៃផ្ដៅហ្នឹងទៅទៀតកាប់ធ្វើដំណើរទៅងាយទៅបានទេណាហ្នឹងក្នុងព្រៃហ្នឹងបានទៅដល់ភ្នំដល់ភ្នំហ្នឹងថ្មសុទ្ធចោតកពស់ណាណីណាចោតចឹងទៅគាត់យកអាខ្សែដែលព្រាត់ហ្នឹងយកចងជាមួយនឹងតពួកដែកមុខ3ហ្នឹងគប់គវែងទៅពាក់ទៅលើថ្មទៅបានស្រោបសដោងខ្លួនឯងឡើងទៅលើហើយទៅដាប់អាថ្មហ្នឹងដាប់ថ្មហើយឈរលើនឹងគប់អាដៃនឹងទៅលើទៀតឡើងទៅលើទៀតច្រើនដងតម្រង់ដល់កពូលភ្នំមួយហើយបានចុះទៅវិញទៀតចុះនឹងសម្រោខ្លួនឯងនឹងចុះមកហើយស្ពាយក៏រំផងអីផងចុះរហូតដល់ក្រោមវិញហើយដើរទៅកាត់ចឹងទៀតហ្នឹងធ្វើដំដើទៅបានលំបាកអញ្ចឹងលំបាកហោហែអញ្ចឹងយប់ឡើងក៏មានលឺសម្លេងសត្វឬអីអាស្រ័យនៅក្នុងព្រៃតឯងណាចង់ទៅបានទ្រពណាចង់សម្រេចបំណងរបស់ព្រះនាងទេវីហ្នឹងនឹងបានទៅដល់6 ភ្នំ 7 ភ្នំ ភ្នំណាភ្នំណាចូលលកាលៈបរពតណាភ្នំនឹងកពស់មយោជដល់មហាកាលៈបរពតកពស់2យោជនឹងសឡើងភ្នំហើយដល់ឡើងភ្នំរហូតហ្នឹងចឹងអញ្ចឹងទៅហើយចេញពីភ្នំនឹងឧតកបស្សបរពតចេញពីឧតកបស្សបរពតឡើងទៅដល់ភ្នំឡើងទៅដល់ភ្នំចន្ទបស្សបរពតណាចេញពីចន្ទបស្សបរពតចូលដល់សុវណ្ណចូលដល់សុរិយបស្សបរពតចេញពីសុរិយបស្សបរពតរហូតដល់មគ្គនីបស្សបរពត
ឡើងរហូតទៅដល់ភ្នំសុវណ្ណបស្សបរពតឡើងទៅដល់កំពូលភ្នំហ្នឹងទៅដល់ហ្នឹងបាននឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីដំណើររបស់ព្រានហ្នឹងណាព្រះអង្គសម្ដែងថាព្រានព្រៃនោះបានរៀនពាក្យក្នុងទីនោះហើយក៏ចាប់យកនៅបំពង់ព្រួយនឹងធ្នូដើររំលងភ្នំទាំង7ក៏ពិចារណាមើលទៅឃើញភ្នំធំខ្ពស់មួយឈ្មោះសុវណ្ណបស្សៈពេលព្រៃបានឡើងទៅកាន់ភ្នំជាកន្លែងនៅនៃពួកកិណ្ណរក៏រមិលមើលនៅទីជិតនៃជើងភ្នំបានឃើញស្ដេចជ្រៃធំមួយដើមស្ដេចជ្រៃធំម្ដើមមានសម្បល់ប្រកាសស្មើដោយមេឃដែលមានរឹស8000ជិតជើងភ្នំនោះបានឃើញដំរីមានភ្លុក6ជាដំរីសសុតដែលពួកដំរីដតីគ្របសង្កត់បានដោយក្រនៅក្រោមដើមជ្រៃនោះពួកដំរីទាំង8000មានភ្លុកដូចជាចន្ទល់រត់បានមានប្រកដីទៅប្រហារពួកដំរីជាបច្ចាមិត្តដោយស្ទុះដល់លឿនដូចជាខ្យល់តែងរសារនៅស្ដេចដំរីនោះឡើងទៅដល់កំពូលភ្នំនឹងក៏លើកមើលទៅក្រោមក៏លើកទៅដល់កំពូលភ្នំក៏លើកទៅឃើញដើមជ្រៃធំណាស្ទៃនោះធំអាហ្នឹងកំពូលម៉ាញាតិយមចាំដែរកំពូល13យោជន៍13យោជន៍ពោះរាប់រយរាប់រយគីឡូពោះពោះមែនទេណាពោះនឹងមួយយោជន៍គិតតែ8គីឡូទៅនឹងនឹងគឺខ្ពស់ណាហើយមែកនឹងក៏វែងវែង6យោជន៍ទៅខាងឆ្វេងខាងស្ដាំក៏6យោជន៍ចឹងទៅហើយមើលទៅក្រោមទៅឃើញដំរីណាឃើញដំរីព្រះបរមពោធិសត្វនឹងមានបរិវារមានអីក៏លេចមើលសពគ្រប់ទាំងអស់ណាដំរីនឹងយ៉ាងម៉េចអីយ៉ាងម៉េចមានបរិវារអីយ៉ាងណាយ៉ាងណានឹងឃើញច្រើនគ្រប់រឿងចឹងទៅហើយព្រះអង្គសម្ដែងទៀតអំពីព្រាននឹងដែលបានឃើញនៅសាសបោខណីនៅចិត្តដើមជ្រៃនោះគួរជាទីរីករាយមានកំពង់ទឹកដ៏ល្អផងមានទឹកដ៏ច្រើនផងមានផ្កាកមុតអបបលនិងឈូករីកស្គូស្គាយផងដេកដាស់ដោយពួកភវរៈជាតិផងជាទីសម្រាប់ងូតរបស់ស្ដេចដំរីដ៏ប្រសើរនោះបានឃើញនៅការដើរទៅនិងការឈរនៅនៃដំរីដ៏ប្រសើរផងឃើញផ្លូវរបស់ដំរីដ៏ប្រសើរនោះទៅងូតទឹកផងព្រានព្រៃជាអនិរិជនអ្នកប្រកបដោយកិច្ចការស្រេចដោយការលុះក្នុងអំណាចនៃចិត្តក៏បានជីករណ្ដៅព្រាននឹងដឹងរឿងអស់ហើយដឹងថាពេលណាដំរីនឹងចេញទៅពេលណាដំរីនឹងមកវិញពេលដែលដំរីចេញទៅផុតព្រាននឹងចុះទៅគាត់ជីករូងជីកយ៉ាងជ្រៅហើយគាត់ដាំសសរដាំសសរនឹងជ្រៅហើយគាត់យកក្តារទៅក្រាលពីលើក្តារក្រាលពីលើហើយគាត់រួយដីនឹងឲ្យចិត្តទុកតែប្រឡោះមួយសម្រាប់ដឹងថាកន្លែងហ្នឹងព្រះបរមពោធិសត្វហ្នឹងអង្គុយទៅហ្នឹងហ្នឹងដេកទៅហ្នឹងហើយអញ្ចឹងក៏ចោះរន្ធហ្នឹងសម្រាប់បាញ់ព្រះបរមពោធិសត្វហ្នឹងហើយព្រះបរមពោធិសត្វហ្នឹង
អត់បានដឹងទេណាអត់បានដឹងថាមានគេមកជីករូងក្នុងនឹងពួនសំងំហើយមិនតែប៉ុណ្្នឹងទៀតណាពេលព្រៃនឹងទៅយកស្បង់ចពោលោកយកសម្ពុតកាសាវពស់របស់ព្រះបច្ចេកពុទ្ធយកមកទៅដល់ព្រោះដឹងដឹងថាព្រះបរមពុរិស័ទនឹងបរិវារនឹងគឺតែងតែមានការទំនុកបំរុងចំពោះព្រះបច្ចេកពុទ្ធជ្រះថ្លាណាស់ចំពោះព្រះបច្ចេកពុទ្ធអញ្ចឹងបានទៅយកសម្ពុតរបស់លោកមរមកាពីមិនមកឃើញសម្ពុតនឹងទៅខ្លាចនឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៀតថាព្រៀនព្រៃជាអ្នកធ្វើអំពើអាក្រក់ជីករណ្ដៅហើយក្របដោយផែនក្តារទាំងឡាយរួចបញ្ចូលខ្លួននឹងធ្នូទៅក្នុងរណ្ដៅនោះហើយបាញ់នៅដំរីដែលដើរមកក្បែរខាងរណ្ដៅរបស់ខ្លួនដោយព្រួញដល់ថ្លោះនឹងពេលមកព្រះបរមពុរិស័ទមានទៅចាប់រំអីអត់ទេមកសម្រាកទៅខ្លួនទើបតែនឹងងូតទឹកហើយនោះវាស្រក់ទឹកស្រក់ទឹកចំអរុនដែលគេចោះហ្នឹងស្រក់តក់តក់ចឹងទៅព្រានសោនុតរៈដឹងថាព្រះបរមពុរិស័ទនឹងបាននៅកន្លែងហ្នឹងអញ្ចឹងទៅក៏លៀបថ្នាំព្រួយពឹសហ្នឹងយឹតធ្នូពីក្រៅមកដាក់បឹបទៅព្រួយនឹងកម្លាំងខ្លាំងសោនុតរៈនឹងកម្លាំងខ្លាំងបាញ់បឹបទៅធ្លាយពីពោះចេញដល់ខ្នងទៀតណាចេញផុតស្ទុយទៅលើបាត់ទៅនឹងព្រះបរមពុរិស័ទស្រេចងងឡើងពួកបរិវារនឹងផ្អើលឈូឆរអីណាយណៃផ្អើលពេញនឹងពួកដំរីសើចេះហោះដំរីទាំង 8,000 ហ្នឹងសើតែចេះហោះចឹងទៅបានពួកបរិវារនឹងមករកគ្រប់កន្លែងទាំងអស់បានព្រះបរមពុរិស័ទគិតថាព្រួយនេះមិនមែនមកពីខាងលើហើយក៏មិនមែនមកពីខាងឆ្វេងឬខាងស្ដាំពីទិសណាទេគឺមកពីក្រោមពិតប្រាកដណាដឹងពួកដឹងថាមុតពីក្នុងពោះមកមុតពីខាងពោះមកឆ្លៀតទៅខាងក្នុងប្រកបជាមានគេនៅខាងក្រោមហ្នឹងហើយអញ្ចឹងទៅបានគិតថាប្រសិនបើយើងឃើញពពួកបរិវារឃើញប្រហែលជាត្រូវស្លាប់ហើយអ្នកដែលបាញ់យើងហ្នឹងអញ្ចឹងបានពួកបរិវារហ្នឹងឲ្យទៅរកអស់ពួកអ្នកទាំងឡាយមិនក៏មិនទៅរកពួកបជាមិត្តនៅនាងសភ័តទីនាងសភ័តទីនឹងនៅអែចំពោះព្រះបរមពុរិស័ទអត់ទៅណាឯងបានព្រះបរមពុរិស័ទថានាងឯងអត់ស្រឡាញ់យើងឯងមិនក៏មិនទៅរកបជាមិត្តនៅព្រះបរមពុរិស័ទគិតថាបើនាងនឹងនៅឃើញច្បាស់ជាសម្លាប់ព្រាននឹងអញ្ចឹងឲ្យប្រពន្ធនឹងទៅបាត់ទៅប្រពន្ធនឹងទៅបាត់ហោះវឹងទៅបាត់ទៅបានព្រះបរមពុរិស័ទនឹងក្រោកឡើងកាយអាដីនឹងចេញមកប៉ាងក្តារនឹងទៅណាប៉ាងក្តារទៅឃើញព្រានឃើញព្រានប្រមោនឹងចាប់វឹកមកប្រងបោកហើយតើឃើញស្បង់ចពោនឹងដល់ឃើញស្បង់ចពោទៅអត់ទេណាអត់ហ៊ានទេបានចរចាច្រើនរឿងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាដំរីដ៏ប្រសើរត្រូវព្រានព្រៃបាញ់ហើយក៏បន្លឺឡើងនៅកោនជនាតដ៏ពលឹកពួកដំរីទាំងអស់ក៏បន្លឺនៅសម្លេងមានសភាពដ៏ពលឹកដំរីទាំងនោះក៏ធ្វើនៅស្មៅនឹងមេឈើឲ្យខ្ទេចខ្ទីហើយស្ទុះស្ទាទៅទឹះ8ដោយជុំវិញដំរីដ៏ប្រសើរក៏ចាប់ព្រាននោះដោយដបដោយបំណងថាអញនឹងសម្លាប់ព្រានព្រៃនោះក៏ឃើញនៅសម្ពុទ្ធកាសាវៈព្រះបរមពុរិស័ទឃើញសម្ពុទ្ធកាសាវៈដែលជាទង់ជ័យរបស់ពួកឥសីរបស់ព្រះរហន្ត
ដំរីដ៏ប្រសើរត្រូវសេចក្តីទុកប៉ះពាល់ហើយក៏មានសញ្ញាកើតឡើងថាធម្មតាបុគ្គលប្រើប្រាស់ទង់ជ័យព្រះរហន្តមានសភាពដែលសពរោះមិនគួរសម្លាប់អ្នកដែលប្រើប្រាស់សម្ពុតទង់ជ័យរបស់ព្រះរហន្តហើយអត់គួរសម្លាប់ទេលើកមកបំរុងនឹងបោកក៏ឃើញសម្ពុតហ្នឹងអត់ហ៊ាននឹងអត់ហ៊ានទេនឹងព្រោះព្រះបរមពុទ្ធិស័ទនឹងមានការជ្រះថ្លាចំពោះព្រះបច្ចេកពុទ្ធខ្លាំងណាស់ដល់ឃើញសម្ពុតហ្នឹងមិនហ៊ានឡើយនឹងបានព្រះបរមពុទ្ធិស័ទនឹងពោលថាបុគ្គលណាមិនទាន់អស់ទឹកចត់គឺកិលេសជាអ្នកប្រសច្ចៈការទូមាននៅឥន្ទ្រីនិងវចីសច្ចៈនិងស្លៀកដណ្ដប់សម្ពុតកាសាវៈបុគ្គលនោះមិនគួរនឹងស្លៀកដណ្ដប់សម្ពុតកាសាវៈទេណាអត់គួរស្លៀកដណ្ដប់សម្ពុតកាសាវៈទេនឹងទូបានសម្ដែងនៅគាថានឹងចំពោះសោណត្តរព្រាមនឹងហើយព្រះអង្គបានបន្តទៀតថាចំណែកបុគ្គលណាខ្ជាក់ចោលនៅទឹកចត់គឺកិលេសតាំងមមក្នុងសិលទាំងឡាយជាអ្នកប្រកបដោយការទូមាននៅឥន្ទ្រីនិងវចីសច្ចៈបុគ្គលនោះឯងទើបគួរនឹងស្លៀកដណ្ដប់សម្ពុតកាសាវៈបាននឹងព្រះបរមពុទ្ធិស័ទសម្ដែងនៅពគិតថានឹងនឹងហើយព្រះបរមពុទ្ធិស័ទអត់មានខឹងទេសួរនឹងសួរតើអ្នកឯងមានដំណងអីដើម្បីនឹងសម្លាប់យើងនឹងបានសួរសពគ្រប់មូលហេតុអីយ៉ាងណាយ៉ាងណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាដំរីដ៏ប្រសើរត្រូវព្រានព្រៃបាញ់ហើយដោយសដ៏ថ្លោសមិនមានចិត្តប្រទូសបាននិយាយនឹងព្រានព្រៃថាណែសម្លាញ់អ្នកត្រូវការអ្វីតើព្រោះហេតុអ្វីបានជាអ្នកសម្លាប់យើងម្យ៉ាងទៀតការប្រកបនេះរបស់បុគ្គលណាសួរអ្នកឯងចង់បានអីណាហេតុអីបានជាបាញ់យើងអញ្ចឹងតើបុគ្គលណាជាអ្នកប្រើមកអញ្ចឹងទៅបានព្រាននឹងក៏ប្រាប់ទៅថាបបិទ្ធដំរីដ៏ចម្រើនព្រះមហាសីរបស់ស្ដេចក្នុងដែនកាសីនោះឈ្មោះនាងសុផតីដែលគេបូជាឲ្យក្នុងរាជត្រកូលព្រះនាងបានឃើញអ្នកហើយប្រាប់ខ្ញុំព្រះនាងក៏មានព្រះសវណ្ណីនឹងខ្ញុំថានឹងត្រូវការដោយភ្លុកទាំងឡាយណាព្រះនាងថាចង់បានភ្លុករបស់អ្នកណាចង់បានភ្លុកនឹងព្រោះមានកម្មមានការចងពៀរដោយតែម្សិលមិញរៀបរាប់អញ្ចឹងគាត់តែរឿងសក្រងធ្លាក់លើខ្លួនណាសម្មោចធ្លាក់លើខ្លួនហើយគេមិនបានឲ្យផ្កាឈូកប៉ុណ្ណឹងឯងទៅជប់គំនុំគុំគួនជាមួយនឹងព្រះអង្គនឹងបានណាព្រះបរមពុទ្ធិស័ទសម្ដែងថាព្រះរាជបុត្រីនោះដឹងថាគូនៃភ្លុកទាំងឡាយរបស់បិតានិងជីតាទាំងឡាយរបស់យើងមានច្រើនណាស់តែនាងជាស្រីក្រោធត្រូវការសម្លាប់ជាស្ត្រីល្ងង់បានចងពៀរនឹងយើងដឹងថានៅនឹងដស្រះឆាត់តន់នៅនឹងកញ្ញាណកុហាហ្នឹងមានភ្លុកដែលគេរក្សាទុកតាំងពីដូនតាចោតាឪពុករបស់ព្រះបរមពុទ្ធិស័ទជីតារបស់ព្រះបរមពុទ្ធិស័ទស្លាប់ទៅគេទុកទាំងភ្លុកនឹងនៅទេតើមិនក៏នាងមិនត្រូវការភ្លុកនឹងប៉ុន្តែរឿងនេះរឿងការចងពៀរណាព្រះបរមពុទ្ធិស័ទសម្ដែងថារឿងការចងពៀររបស់នាងសុភ័ក្រទៀននឹងឯងចំពោះតថាគតចំពោះយើងនឹងបានព្រះបរមពុទ្ធិស័ទរៀបរាប់អំពីរឿងហេតុអីយ៉ាងណាយ៉ាងណាបានបញ្យល់ថាមកអំពីនាងនឹងការដែលពីមុននឹងចេះបាន
ចងពៀព្រោះតែរឿងបន្តិចបន្តួចរបស់នាងនឹងបានព្រះបរមពុរស័ក្តិពោលថាណែព្រានព្រៃអ្នកចូលក្រោកឡើងចាប់នៅរណាហើយអានៅភ្លុកទាំងគូនេះចុះទាន់ខ្ញុំមិនទាន់ស្លាប់អ្នកឯងក៏បីទូមានព្រះរាជបុត្រីដែលមានសេចក្តីក្រោធនោះថាដំរីដ៏ប្រសើរទូបង្គំជាខ្ញុំបានសម្លាប់ហើយសូមព្រះនាងទទួលយកនេះជាភ្លុកដំរីនោះនឹងព្រះបរមពុរស័ក្តិដឹងថានាងចងពៀចងបានភ្លុកអញ្ចឹងហៅមកឡើងពីរណ្ដៅមកកាត់ភ្លុកយើងទៅណាមកកាត់ភ្លុកយើងទៅព្រានសោណត់សោនុត្រៈហ្នឹងយាយយងយកអាពលិះហ្នឹងទៅដាប់អាកន្លែងសាច់ភ្លុកហ្នឹងដាប់ជ្រៅទៅក្នុងទៀតមិនមែនកាត់ចំត្រឹមភ្លុកហ្នឹងណាលោកទៅក្នុងជ្រៅទៀតទៅដាប់ឲ្យសាច់ហ្នឹងលាត់ទៅក្នុងជ្រៅទៅដាប់អាក្នុងហ្នឹងហ៎ហ្នឹងទៅដាប់អាក្នុងឲ្យឈាមធ្លាក់មកអាឈាមក្នុងពោះស្រក់មកពីក្នុងខ្លួនហើយហ្នឹងថែមអាពលិះហ្នឹងដាប់សាច់ព្រះអង្គទៀតឈាមពេញមាត់ហើយបានសោនុត្រៈនឹងឡើងទៅឈរទៅលើភ្លុកព្រោះខ្លួនឯងតូចនឹងឡើងឈរលើភ្លុកដាប់មិនបាច់ដាប់មិនដាច់ទេយករណាមកអាទៀតអាក៏អាមិនដាច់ទៀតបានព្រះបរមពុរស័ក្តិសួរថាអ្នកអាចអាដាច់បានអត់ថាអត់បានទេខ្ជាក់ឈាមពីមាត់ខ្ជាក់ឈាមពីមាត់ហើយនិយាយទៅសន្និនដកសោនុត្រៈនឹងថាតើអ្នកអាដាច់អត់មើលទៅថាអត់ដាច់ទេអត់ដាច់ឥឡូវអ្នកឯងចាប់លើកប្រម៉ោយយើងតិចមកឲ្យលើកប្រម៉ោយទៅលើហើយយករណាមកយើងជួយអាទៀតណានឹងឲ្យសោនតរៈហ្នឹងនៅខាងក្រោមព្រះអង្គចាប់ប្រម៉ោយយកប្រម៉ោយហ្នឹងចាប់អណាហ្នឹងអាខ្លួនឯងទៀតចាប់អាតំក៏ដាច់បាក់ស្រឹបមកដូចបាក់ដើមឈើអញ្ចឹងបាក់ស្រឹបមកបានព្រះអង្គទុក្ខវេទនាខ្លាំងណាស់ណាទុក្ខវេទនាក្រៃលែងណាដែលសោនុត្រៈនឹងបៀតបៀនព្រះអង្គណានឹងជាតួអង្គទេវទត្តផងណាទេវទត្តនឹងចូលចិត្តតែរឿងអញ្ចឹងនឹងបានអាដាច់មកទាំងពីរទៅបានប្រគល់ឲ្យសោនុត្រៈណាអ្នកយកនៅណាយកនៅភ្លុកនឹងទៅឲ្យនាងទៅហើយប្រាប់ទៅថាយើងស្លាប់ហើយណាយើងបានស្លាប់ហើយបានសម្លាប់យើងហើយហើយយកភ្លុកនឹងទៅឲ្យនាងទៅណាគ្រាន់ប្រគល់ហើយសួរថាតើអ្នកមកដែនដីព្រៃហែមកពៀននឹងអស់រយៈពេលប្រមាណបានព្រៀននឹងថាអស់ធ្វើដំណើរពីព្រៀនស័យមកដល់នឹងអស់7ឆ្នាំ7ខែនិង7ថ្ងៃដើរមកដើរពីនឹងមក7ឆ្នាំ7ខែ7ថ្ងៃបានព្រះបរមពុរស័ក្តិថាយើងមិនបានក្រោតខឹងចំពោះអ្នកដែលបានបៀតបៀនយើងបានប្រហារយើងដោយព្រួយដោយពាក្យសច្ចៈនេះសូមកុំឲ្យពីលមរឹកទាំងឡាយបៀតបៀនអ្នកឡើយសូមឲ្យអ្នកធ្វើដំណើរទៅវិញប្រមាណជា7ថ្ងៃសូមឲ្យដល់ក្រុងព្រានស័យចុះអធិដ្ឋានចឹងទៀតណានឹងរឿងព្រះបរមពុទ្ធិស័ក្តិនឹងកសាងបារមីខ្លាំងណាស់ណាមិនមែនលមមឲ្យបានជាព្រះសម្មាសម្ពុទ្ធទេណារឿងនេះយើងក៏បីសិក្សាថាបើព្រះអង្គមិនបានឲ្យភ្លុកនៅទៅព្រាននឹងទេក៏ភ្លុកនឹងត្រូវតែបោះចោលដែររឿងហ្នឹងតែយើងត្រូវសិក្សាពិចារណាថាសម្បត្តិក្នុងលោកនេះទោះបីយើងមិនបោជាមិនឲ្យទៅណាក៏ទៅជារបស់សោះសូនដែរឥឡូវហ្នឹងយើងមានអី
ណាយើងមានជីវិតយើងមានការរស់នៅទ្រព្យសម្បត្តិមានប្រាក់កូនចៅប្តីប្រពន្ធទីបំផុតក៏យើងត្រូវលះបង់ដែរដឹងកូនមិនល្អយើងតាំងចិត្តថាមិនមានទៅលះបង់ទៅទោះបីជាយើងមិនលះបង់ថ្ងៃណាមួយយើងស្លាប់ទៅដែរណាយើងស្លាប់ទៅមានបានយករបស់នឹងទៅណាមានបានយកកូននឹងទៅណាមានបានយកទ្រព្យសម្បត្តិនឹងទៅណាព្រះបរមពោធិសត្វនឹកឃើញអញ្ចឹងនឹកឃើញប្រឹងតែថាភ្លុកជាទីពេញចិត្តរបស់យើងហើយប៉ុន្តែភ្លុកគឺសពញ្ញត្តិញាណជាទីពេញចិត្តក្រៃលែងជាងនឹងទៅទៀតណាបានប្រគល់ភ្លុកនឹងឲ្យទៅសោណតរៈទៅអ្នកយកភ្លុកនឹងទៅណានឹងបានពេលដែលយកភ្លុកនឹងទៅព្រះបរមពោធិសត្វក៏ដួលទៅដួលស្លាប់ទៅណាស្លាប់ដោយព្រួញពឹសផងដោយព្រៀននឹងគេរុកស្គាលភ្លុកនឹងផងឈាមពេញមាត់ទៅចាក់អាកន្លែងមាត់ហ្នឹងអាកន្លែងមាត់ហ្នឹងវាសាច់ខ្ចីហើយទៅចាក់រុកឲ្យតន់តែឈឺគេឲ្យស្រួលស្រួលហើយនៅតែបៀតបៀនទៀតនឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដែលពេលព្រៃនោះក្រោកឈរឡើងហើយចាប់រណាអានៅភ្លុកនៃដំរីដ៏ប្រសើរហើយយកហើយក៏យកនៅភ្លុកដ៏ស្អាតដែលមិនមានភ្លុកឯទៀតប្រៀបផ្ទឹមបានលើផែនដីរួចដើរជិះចេញទៅអំពីទីនោះយ៉ាងឆាប់ណាបានភ្លុកហើយអត់នៅឯខ្លាចគេមកតាន់ណាពួកដំរី 8,000 ហ្នឹងមានបាននៅណាឡើងទៅដើររោដឹងអាហ្នឹងដោយការបំពេញបារមីរបស់ព្រះបរមពោធិសត្វផងណាសុខចិត្តលះបង់នៅភ្លុកលះបង់នៅជីវិតមិនបានបៀតបៀនចំពោះអ្នកដទៃឡើយអាហ្នឹងទោះបីតែព្រះអង្គគង់នៅមិនបានសោយទីវង្គត់ដោយការបៀតបៀនគេក៏ដោយទីបំផុតត្រូវស្លាប់ទៅក៏ត្រូវតែអស់ភ្លុកនឹងមានទៅយកទៅបានអីតាន់តែជីវិតនៅមានណាព្រះបរមពោធិសត្វថានៅព្រៀងព្រៃអ្នកឯងអាភ្លុកយើងទាំងគូទៅតន់ខ្ញុំមិនតន់ស្លាប់មកស្លាប់ទៅវាមិនបានឲ្យគេណាវាមិនបានឲ្យគេស្លាប់ទៅមានអីបានឲ្យគេទៀតទ្រព្យសម្បត្តិទាំងប្រមាណហ្នឹងមានបានឲ្យទៅកូនចៅអីណាធ្វើទានអីទៀតអត់ទេតន់មិនតន់ស្លាប់គឺប្រឹងធ្វើបុណ្យកុសលហ្នឹងហើយព្រះបរមពោធិសត្វហ្នឹងជាគំរូរឿងហ្នឹងគ្រប់រឿងរ៉ាវទាំងអស់សុទ្ធតែជាគំរូដល់ពុទ្ធបរិស័ទឲ្យបានសិក្សាទៅស្ដាប់ទៅបាននៅសេចក្តីជ្រះថ្លាចំពោះគុណរបស់ព្រះអង្គហ្នឹងបានភ្លុកនឹងហើយចេញវឹងទៅហ្នឹងបានគាត់ទៅចេញផុតទៅពួកដំរីណាពួកដំរីត្រូវភ័យអំពីសេចក្តីស្លាប់បៀតបៀនហើយដល់នៅសេចក្តីទុកព្រួយព្រោះគេសម្លាប់នៅដំរីដ៏ប្រសើរបានស្ទុះទៅគ្រប់ទិសទាំង8លុះមិនឃើញបរោះជាសត្រូវនឹងដំរីក៏ត្រឡប់មកកាន់ទីរបស់ស្ដេចដំរីដ៏ប្រសើរវិញមកដល់វិញឃើញដំរីស្លាប់ដល់មកដល់ឃើញស្លាប់ចឹងទៅស្ទុះទៅម្ដងទៀតរកមិនឃើញណាដោយការអធិដ្ឋានរបស់ព្រះបរមពោធិសត្វនោះរកអត់ឃើញទេរកមិនឃើញ8000ដំរីរកសោណតរៈនឹងមិនឃើញហ្នឹងរឿងអាការអធិដ្ឋានហ្នឹងខ្លាំងខ្លារបស់ព្រះបរមពោធិសត្វនឹងបានពួកដំរីដ៏ប្រសើរទាំងនោះកន្ទក់កន្ទែងរោក្នុងទីនោះយំក្នុងទីនោះហើយក៏រួយរាយនៅអាចដីលើក្បាលរបស់ខ្លួនដឹងដំរីទាំងនោះក៏ឲ្យមេដំរីជាមហេសីឈ្មោះសពសុភ័តទីដែលមុខមកកាន់ទីនៅរបស់ខ្លួនពេលដឹងថាព្រះបរមពោធិសត្វស្លាប់ហើយណានាំគ្នាទៅមុនព្រះបច្ចេកពុទ្ធមក
តំនព្រះបច្ចេកពុទ្ធទាំង500អង្គមកថាបើពិតលោកម្ចាស់គ្រប់ព្រះអង្គហើយឥឡូវនឹងស្ដេចដំរីដល់ប្រសាទរបស់យើងនឹងស្លាប់ហើយសូមលោកម្ចាស់នឹងនិមន្តទៅមើលផងព្រះបច្ចេកពុទ្ធមកទាំង500អង្គមកដល់ក៏សោធរនៅទីនោះសោធរសោធរយូរហើយពួកដំរីទាំងឡាយនឹងក៏នាំគ្នាលើកសពរបស់ព្រះបរមពោធិសត្វណាលើកយកទៅតម្កល់លើជើងថ្កណាតម្កល់ហើយក៏នាំគ្នាបូជាអស់ទៅបូជាព្រះបរមពោធិសត្វណាបរិស័ទយំខ្លាំងណានៅពេលហ្នឹងយំមែនទែននឹងបូជាយូរទៅរាប់ដឆេះអស់សោះអស់ជាងទៅក៏ទយអាផេះហ្នឹងយកផេះព្រះបរមពោធិសត្វហ្នឹងណាយក100លើខ្លួនឯងទៀតណាស្រឡាញ់ម្ដងណាស្រឡាញ់ព្រះបរមពោធិសត្វណានៅរយរាយហើយក៏បាននាំគ្នាត្រឡប់មកកន្លែងវិញទៅសង្កូតសង្កាត់នឹកព្រះបរមពោធិសត្វណាមករំពេចសោះគាត់មើលណាត្រូវបាត់បង់នៅស្ដេចដំរីដល់ប្រសាទៅហ្នឹងនិយាយពីព្រៀនព្រៃវិញព្រៀនព្រៃនោះបាននាំយកភ្លុកទាំងឡាយនៃដំរីដ៏ប្រសើរជាភ្លុកល្អស្អាតមិនមានភ្លុកឯទៀបព្រៀបផ្ទឹមបានលើផែនដីភ្លឺសត្វដោយរស្មីមិនមានពណ៌ដូចមានពណ៌ដូចជាពណ៌មាសហើយចូលទៅកាន់កាសីបរិយព្រៀនព្រៃនោះក៏បង្អើនៅភ្លុកទាំងឡាយថ្វាយព្រះរាជកញ្ញាថាដំរីដ៏ប្រសើរទូបង្គំជាខ្ញុំបានសម្លាប់ហើយសូមព្រះនាងទទួលយកនេះជាភ្លុកដំរីនោះណាគ្រាន់តែទៅដល់នោះគឺទទួលសោតរៈ7ឆ្នាំ7ខែ7ថ្ងៃហើយថែម7ថ្ងៃទៀតឡើង14ថ្ងៃកន្លះខែទៀតណា7ខែកន្លះ7ឆ្នាំ7ខែកន្លះនឹងបានទៅដល់ហ្នឹងក៏ឡើងទៅកាន់ប្រាសាទឡើងទៅកាន់ប្រាសាទទៅជួបនាងសុភ័ក្រទាហ្នឹងបានប្រគល់នៅភ្លុកណដល្អហ្នឹងចំពោះនាងសុភ័ក្រទាទៅនឹងនាងសុភ័ក្រទាគាត់តែឃើញភ្លុកហ្នឹងហើយយំតែតានឹកឃើញសំណោះនឹកឃើញខ្លួនឯងពីមុនធ្លាប់ជាប្រពន្ធរបស់ស្ដេចដំរីណាដែលធ្លាប់បានជាប្រពន្ធគ្រាន់តែរឿងបន្តិចបន្តួចសោះចងកំដុំគុំគួននឹងព្រះអង្គរហូតដល់ទៅឲ្យគេទៅសម្លាប់ព្រះអង្គទៀតនឹងនឹកឃើញរឿងហ្នឹងនឹងបានព្រះអង្គសម្ដែងថាព្រះរាជកញ្ញានោះតតឃើញភ្លុកទាំងឡាយនៃដំរីដ៏ប្រសើរតែធ្លាប់ជាប្តីជាទីស្រឡាញ់អំពីជាតិមុនក៏បែកហឫទ័យក្នុងទីនោះឯងហេតុនោះព្រះនាងជាស្រីល្ងង់បានសោយវិលាល័យទៅនឹងបានឃើញភ្លុកនឹងហើយយំនឹកប្តីនឹករហូតដល់ទៅតឹងទ្រូងឡើងបែកបេះដូងជា7ភាគទៅនឹងស្លាប់ដែរទៅហ្នឹងមានអីរឿងចងកំដុំគុំគួនសោះម្ដងមានប្រយោជន៍អីគ្រាន់តែរឿងចំណែនរឿងប្រច័ណ្ឌហ្នឹងអញ្ចឹងបានថាភ្លើងចំណែនភ្លើងប្រច័ណ្ឌហ្នឹងវាក្តៅខ្លាំងណាស់ណាមួយជាតិហើយតមកមួយជាតិទៀតណានឹងបានជាណាក្នុងកំណើតចុងក្រោយហ្នឹងនាងនឹងនឹកឃើញយំណាធ្លាប់សម្លាប់ព្រះអង្គធ្លាប់សម្លាប់ព្រះអង្គឲ្យគេប្រើគេឲ្យទៅសម្លាប់ហ្នឹងបានជានាងនឹងយំហ្នឹងហើយល្ងងនាងនឹងមានតែកំដុំគុំគួនមានប្រយោជន៍អីរឿងការចងកំដុំគុំគួនរឿងការបៀតបៀនហ្នឹងមានប្រយោជន៍អីនឹងអត់មានប្រយោជន៍អីសោះប៉ុន្តែរឿងនេះរឿងអវិជ្ជាណាភាពល្ងង
ភាពបិទឆ្លៀសរបស់មនុស្សយើងទៅបៀតបៀនគ្នាទៅបរាគ្នាគ្រាន់តែរឿងបន្តិចបន្តួចគេចោលសម្រាមមុខផ្ទះសោះកំណុំគុំគួនគ្នាបរាគ្នាជេរគ្នាដោយព្រួញដោយអាវុធគឺសម្ដីដោយពាក្យសម្ដីហ្នឹងទៅដឹងហើយដល់អញ្ចឹងទៅពីហ្នឹងវាមានតែស្ងប់អីវាតោះតែងគ្នាមិនមែនតែជាតិហ្នឹងឯណាវាតទៅរហូតទៅទៀតនឹងបានព្រះសង្ឃាអាចារ្យបានសម្ដែងថាព្រះពុទ្ធព្រះអង្គបានសម្រេចនៅសម្ពោធិញ្ញាណផងមានអានុភាពច្រើនផងបានធ្វើនៅការញញឹមក្នុងកណ្ដាលពពួកបរិស័ទពួកភិក្ខុមានចិត្តរួចស្រឡះក៏ក្រាបបង្គំទូលសួរថាព្រះពុទ្ធទាំងឡាយមិនដែលធ្វើនៅការញញឹមប្រកបដោយអត់ហេតុទេអ្នកទាំងឡាយនៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្នកទាំងឡាយបានឃើញនាងកុមារីណានៅជំទង់ស្លៀកសម្ពុទ្ធកាសាវៈជាអ្នកបួសនាងកុមារីនោះក្នុងការនោះគឺរាជគឺព្រះរាជកញ្ញាព្រះអង្គប្រជុំជាដងឯស្ដេចដំរីក្នុងការនោះគឺតថាគតនេះឯងព្រានព្រៃណាកាន់យកនៅភ្លុកទាំងឡាយនៃដំរីដ៏ប្រសើរជាភ្លុកល្អស្អាតមិនមានភ្លុកឯទៀតប្រៀបផ្ទឹមបាននៅលើផែនដីហើយចូលទៅកាន់កាសីបរិយព្រានព្រៃនោះក្នុងការនោះគឺទេវទត្តព្រះអង្គសម្ដែងព្រះពុទ្ធព្រះអង្គប្រសិទ្ធសេចក្តីក្រវល់ក្រវាយប្រសិទ្ធសេចក្តីសោកប្រសិទ្ធនៅកូនសគឺរាគៈបានជ្រាបច្បាស់ដោយព្រះអង្គឯងហើយទ្រង់សម្ដែងនៅចរិតខ្ពស់និងទាបអំពីដើមនេះដែលអន្តូលទៅអកាដយុហដូជាមិនកន្លងថ្ងៃនឹងព្រះអង្គសម្ដែងមនីភិក្ខុទាំងឡាយកាលនោះតថាគតនៅក្នុងទីនោះកាលនោះតថាគតជាស្ដេចដំរីអ្នកទាំងឡាយចូលចាំទុកនៅជាដកយ៉ាងនេះចោះណាសូមអនុមោទនីនឹងរឿងនឹងចប់បណ្ដឹងហើយបានមកជាឧទាហរណ៍ល្អណាស់ណានៅក្នុងការដែលយើងសិក្សាអំពីជីវិតយើងដែលបានជួបប្រសពជាមួយនឹងរឿងរ៉ាវអីផ្សេងផ្សេងដែលយើងបាននៅការចេះដឹងបាននៅបញ្ញាទប់ទល់ជាមួយនឹងបញ្ហាជីវិតដូចជារឿងការលះបង់ភ្លុកអញ្ចឹងណាបើកុំបានព្រៀនសណ្ដំដល់សោនុតរៈនឹងមកយកភ្លុកនឹងទៅព្រះអង្គមានអីបានធ្វើទៀតរឿងធ្វើទៀនជាមួយព្រះបច្ច័យកពុទ្ធធ្វើហើយប៉ុន្តែរឿងការលះបង់នៅជីវិតលះបង់នៅអវយវៈដើម្បីជាទៀនដល់កុំតែមានព្រៀនសោនុតរៈនឹងមកព្រះអង្គបានបំពេញបារមីអីអានឹងរឿងនឹងទាំងអស់នឹងយើងក៏អញ្ចឹងដែរបើកុំតែមានគេថាឲ្យបើកុំតែមានគេរើរឿងបើកុំតែមានរឿងដែលយើងត្រូវជួបយើងមានរឿងអីបានអត់ធន់មិនតន់តែមានរឿងមកដែរណាបានយើងអត់ធន់ទៅបានណារឿងការអត់ធន់នឹងមិនមែនកើតឯងកើតដោយអត់ហេតុនោះទេដែលយើងចេះតែស្ងប់រងាប់ដោយមិនមានរឿងនឹងมันមានរឿងឯងអត់ធន់ណាប្រគុណចាស់មេតាអត់ស្ូវចេះខឹងឯងអត់ចេះខឹងស្អាតស្ូវមានរឿងនឹងពេលមានរឿងខឹងទោសៈហ្នឹងរឿងហ្នឹងរឿងមកអំពីมันបានជួបប្រសពជាមួយនឹងឧបសគ្គជាមួយនឹងបញ្ហាដូច្នេះរាល់បញ្ហាទាំងអស់មកសាកល្បងជីវិតរបស់យើងតែយើងអត់ធន់បានប៉ុណ្ណានឹងអត់ធន់ជាមួយនឹងរឿងនឹងបានប៉ុណ្ណាយើងអត់បានជួបប្រសពជាមួយនឹងបញ្ហាអត់បានជួបប្រសពជាមួយនឹងរឿងពិតដែលកើតប្រកបនោះ
នឹងក្នុងបជាដកនឹងចង់តសំដែងរឿងអត់ធន់មួយទៀតប៉ុន្តែអស់មកណារឿងទេវតាដែលមានការអត់ធន់ណាព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរណានឹងចាំសប្តាហ៍ក្រោយទៅចាំតរឿងនឹងហោហែវែងឆ្ងាយនឹងនៅកំណាបកំណាបដំរីឆាត់តនឹងនៅវែងទៀតណាប្រហែលជាត្រូវកាត់បញ្ចូលតអីទៅទៀតដើម្បីឲ្យញាតិញោមបានស្ដាប់ទៅបានជ្រះថ្លាជ្រះថ្លាគុណព្រះអង្គញាតិញោមឃើញព្រះអង្គឲ្យគេអាភ្លុកអាមិនដាច់ហើយនឹងជួយអាគេទៀតជួយអាអត់មានខឹងគេណាសប្បាយចិត្តដូចជាក្នុងកំណាលពរាជាប្របាទសិវិរិយគេមកសុំភ្នែកព្រះអង្គសុំបណិតព្រះអង្គឲ្យគេឆ្កៀលភ្នែកនឹងឆ្កៀលហើយមិនមែនឆ្កៀលភ្លាមបានភ្លាមដាក់ថ្នាំស្ពឹកអីណាអត់ទេឆ្កៀលស្រស់ស្រស់ឲ្យឆ្កៀលបានតិចដាក់ថ្នាំតិចហើយថ្នាំនឹងមិនមែនថ្នាំបាត់ឈឺណាថ្នាំកាហាយទៅទៀតអូនងកាហាយឈាមស្រក់តាមខ្លួនតាមមុខតាមមាត់ធ្លាក់មកទ្រូងអញ្ចឹងទៅនឹងឆ្កៀលបានមកហើយបានភ្នែកមួយមកហ្នឹងគាត់តែឃើញថាភ្នែកខ្លួនឯងហ្នឹងឆ្កៀលបានមកហើយប៉ុណ្ណឹងកើតបៃតេពេញពេញខ្លួនប្រាណនឹងឯព្រះបរមពុទ្ធិស័កនឹងលះបង់មែនល្មាក់ល្មមទេកុំឲ្យយល់ឃើញថាឯងប្រពុតនឹងត្រាស់ដឹងដូចងាយងាយដូចគ្មានការសំបារមីអីសោះអត់ទេរឿងការលះបង់របស់ព្រះអង្គនឹងច្រើនក្រៃលែងណាស់វាយើងមិនដឹងយើងសិក្សាអំពីប្រវត្តិរបស់ព្រះអង្គបានដឹងថាតើព្រះអង្គលះបង់ប៉ុណាលះបង់ជីវិតទាំងបញ្ញាក៏ព្រះអង្គឆ្លៀសវ័យគ្រប់បញ្ហាទាំងអស់ព្រះអង្គបានដោះស្រាយនឹងដាប់ទៅព្រោះណាញាតិញោមអំពីគុណរបស់ព្រះអង្គដែលមានសរហូតមកដល់សពថ្ងៃព្រះអង្គបដិស្ថាននៅព្រះសាសនាហើយបុគ្គលណាដែលបានបូជាចំពោះព្រះអង្គបានបន់ដល់ក្រៃលែងទៀតនោះព្រះអង្គពេលទៅពៀនបាត់ទៅហើយប៉ុន្តែដល់តែសេចក្តីជ្រះថ្លារបស់ពុទ្ធបរិស័ទចំពោះព្រះអង្គនៅតែបានបន់ច្រើនឃើញទេបន់នឹងវាការចម្រើនសម្រាប់យើងហើយបន់នឹងគឺជាសេចក្តីសុខព្រះអង្គប្រគល់នៅសេចក្តីសុខឲ្យយើងដោយការដែលយើងជ្រះថ្លាជាមួយនឹងព្រះអង្គឃើញទេមិនមែនបន់នឹងហោះពីព្រះអង្គចូលមកទេប៉ុន្តែដោយគុណរបស់ព្រះអង្គដែលព្រះអង្គបានសន្សំមកហើយណាព្រះអង្គបានសន្សំមកយើងជ្រះថ្លាទៅយើងបូជាទៅចម្រើនទៅដោយបុណ្យកុសលដល់ក្រៃលែងហ្នឹងឯគុណព្រះអង្គប្រមាណមិនបានណាសូមអនុមោទនា